និងជំងឺជើងណាទោះជាកាត់ចេញបាក់យូរហើយតែនៅមានមុខរបួសដែលត្រូវឈឺជាទុក្ខវេទនាដែលអត់មានណាវង្កើតឲ្យខ្លួនឯងទេមានបច្ច័យឲ្យកើតឡើងហើយលំបាកទ្រាំទាំងយើងទាំងគាត់ទាំងសត្វលោកទាំងអស់លំបាកទ្រាំជាមួយនឹងទុក្ខវេទនាហ្នឹងក៏ប៉ុន្តែបើយើងបែរមកសិក្សានៅក្នុងពុទ្ធសាសនាព្រះអង្គទ្រង់លើកយកសេចក្តីទុក្ខហ្នឹងជាសំខាន់ណាស់មកបញ្យលមកបង្ហាត់បង្ហាញដើម្បីឲ្យពុទ្ធបរិស័ទយើងហ្នឹងកំណត់ដឹងទុក្ខកណាហ្នឹងហើយមិនមែនចេះតែឲ្យខ្លាចទុក្ខទៅដោយមោហៈអវិជ្ជាទេទៅរៀនឲ្យចេះដឹងនៅក្នុងសេចក្តីទុក្ខហ្នឹងកណាដោយតែព្រះអង្គសម្ដែងតាំងពីបឋមចក្រប្រវត្តនសូត្រអនត្តលក្ខណសូត្រអតិតតបរិយាយសូត្រសូត្រធំធំតាំងពីដំបូងមកហ្នឹងគឺព្រះអង្គលើកយកសេចក្តីទុក្ខហ្នឹងឯងមកបង្ហាញឲ្យពុទ្ធបរិស័ទមនុស្សទេវតាស្ដាប់ទៅកំណត់ដឹងទុក្ខទោសនៃវដ្តសង្សារហ្នឹងហើយនិព្វានលឿនណាយដល់តែមានបញ្ញាឃើញទោសនិព្វានលឿនណាយទៅគឺដាក់សេចក្តីទុក្ខហ្នឹងចុះដោយការមិនចាប់ប្រកាន់អញ្ចឹងក៏អត់ចាំបាច់ប្រាថ្នាឲ្យទុក្ខនឹងទៅជាសុខអីទេព្រោះសេចក្តីសុខនឹងគឺដោយឡែកអំពីសេចក្តីទុក្ខនឹងគឺការមិនចាប់មិនប្រកាន់នឹងហើយទាំងដែលព្រះអង្គប្រកាសសេចក្តីសុខដោយឡែកអំពីទុក្ខនឹងគឺជាសច្ចៈមួយទៀតសច្ចៈទី3ចឹងគឺនិរោធរិយសច្ចៈនឹងឯងចឹងធម្មតាយើងមិនដឹងសច្ចៈអីទេក៏ចេះតែចាប់ប្រកាន់វដ្តសង្សារដែលជាវដ្តទុក្ខហ្នឹងធ្វើជាទូខ្លួនទៅហើយក៏តក់ស្លុតភ័យខ្លាចព្រួយបារម្ភហើយក៏មានសេចក្តីប្រាថ្នាដោយតណ្ហាហ្នឹងត្រូវការសេចក្តីសុខបែបនេះសេចក្តីសុខបែបនោះកុំឲ្យតែឮថាមានសេចក្តីសុខតាមបែបស្រួលងាយតាមបែបសោយអារម្មណ៍អីហ្នឹងគឺត្រូវការប្រាថ្នាមកពីចាប់ប្រកាន់បញ្ញខន្ធថាជាខ្លួនយើងអ្នកកើតទុកចឹងទៅគឺត្រូវការសេចក្តីសុខហ្នឹងចាំបោកតណ្ហាបណ្ដាលចឹងហ្នឹងហើយអញ្ចឹងត្រូវធ្វើកម្មដើម្បីឲ្យបានទៅតាមតណ្ហាហ្នឹងដល់ត្រូវធ្វើកម្មគឺកម្មហ្នឹងណាដែលជាពូជដែលនាំឲ្យមានបដិសន្ធិក្នុងភព3ហ្នឹងនឹងព្រះអង្គប្រកាសសម្ដែងអំពីវត្តដាក់ហ្នឹងគឺមានទុកមានសមុទ្ទយៈហ្នឹងចឹងឯងចឹងអូតអត់មានរੋទីរំលត់ទុកអីបានដោយខ្លួនឯងទេចឹងក៏ណាហ្នឹងឯងចេះតែរੋសុខនៅក្នុងទុកហ្នឹងចាំទៅសុខខ្លះទុកខ្លះទុកហ្នឹងក៏ណាដោយជាថាធ្វើឲ្យសត្វលោកនឹង
ភ័យខ្លាចតក់ស្លុតដោយអំណាចនៃអវិជ្ជាដែលព្រះអង្គត្រាស់ថាទុក្ខេអញ្ញាណង្គអញ្ញាណង្គគឺអវិជ្ជាដែលព្រឹកទៅក្នុងសេចក្តីទុក្ខនោះគឺអត់ស្គាល់ទុក្ខទេចឹងអត់ដឹងទុក្ខនោះគឺជាសង្ខារធម៌ដែលមានបច្ច័យតតែងអីមិនមែនអត្តាទូខ្លួនមិនមែនយើងអ្នកធ្វើមកអីគឺអត់ដឹងទេអត់ដឹងណាសំគាល់ថារូបគឺខ្លួនយើងយើងអ្នកសោយអារម្មណ៍យើងអ្នកចាំអ្នកស្គាល់រត់ទៅចិត្តដិតណាស់ភ័យខ្លាចត្រាត់ប្រាស់ណាស់ណាគឺអ្នកដែលខ្ញុំធ្លាប់ស្គាល់មេត្តាបិតាបងប្អូនកូនចៅស្គាល់ហើយស្រឡាញ់ហើយបានចាក់លោកនឹងទៅសោកសៅទៅតាមការសម្គាល់ហ្នឹងណាហ្នឹងគឺជារឿងដែលអត់ដឹងចឹងតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងឡើងព្រះអង្គទ្រង់ប្រកាសសម្ដែងពុទ្ធវចនៈណាដែលប្រព្រឹត្តទៅដោយកិច្ចតែមួយគឺវិមុតតិហ្នឹងឯងដើម្បីរួចផុតពីបញ្ញខន្ធហ្នឹងចឹងក៏ណាដោយធម៌មួយដោយវិន័យមួយក៏ណាភិក្ខុនៅក្នុងធម្មវិន័យនេះហ្នឹងឯងចឹងដែលជាគ្រូជាសាស្តាមានសិលសមាធិបញ្ញាឬក៏សពបាបសអកករណង1កុសលសោប្រសੰបទា1សច្ចតប្រយោតតណង1អញ្ចឹងទៅជា3ឬក៏ថាប្រព្រឹត្តទៅដើម្បីមគ្គញ្ញាណទាំង4ហ្នឹងអញ្ចឹងទៅមានសោតាបតមៈជាដើមទៅណាដែលជាមេគានៃជីវិតដែលពុទ្ធបរិស័ទហ្នឹងបាននៅទីពឹងរួចផុតអំពីវត្តដាដែលជានិរោធសច្ចៈគឺព្រះនិព្វាននឹងឬក៏ព្រះអង្គទ្រង់សម្ដែងជានិកាយមាន5ទៅណាមានទីខនិកាយអញ្ចឹងតាំងទី3-10យើងលេខ14ប្រសូតណាចឹងមិនដឹងហ្នឹង15 16 17 18 19ហ្នឹងទីខនិកាយទៅណាមាន6ភាគ3-10ម៉ែយើង2ភាគខាងដើមហ្នឹងសីលខន្ធវៈក៏ណាហ្នឹងហើយមានចូលសិលមជ្ឈិមសិលមហាសិលអញ្ចឹងទៅហើយ16 17ហ្នឹងមហាវៈក៏ណាហើយ18 19ហ្នឹងបដិគ្គវៈអញ្ចឹងឲ្យអស់អាទិខនិកាយហ្នឹងក៏ណាហ្នឹងហើយមាន34ប្រសូតហើយបានចូលមកក្នុងបេតដកយើងបន្តមកទៀតហ្នឹងឯង20ហ្នឹងចាប់មជ្ឈមនិកាយហ្នឹងឯងហើយចែកជា3ក្នុងបត្រៃបេតដកខ្មែរយើងមាន9ភាហ្នឹងឯងមូលបណ្ណាសិកៈហ្នឹង21 22ទៅមជ្ឈមបណ្ណាសិកៈហ្នឹង23 24 25ទៅហើយ26 27 28ទៅណាហ្នឹងឧបរិបណ្ណាសិកៈទៅហើយបាន29មកសគិតវៈអោខតរណសោតជាខាងដើម
កណាហើយនឹង30ហើយដល់31 32មកនៅក្នុងនិទានរវៈ33 34ខណ្ឌវេរវៈ35 36សាលាយតនៈវៈ37 38 39មហាវេរវៈកណាហ្នឹងគឺកណាសង្យុត្តសង្យុត្តនិកាយតនិកាយទី3បានមកនិកាយទី4អង្គុត្តរនិកាយកណាចាប់ពីលេខ40នឹងមកណាឯកនិបាតទុកនិបាតហ្នឹង41តកនិបាត42 43ចាក់តុកនិបាត44 45បញ្ញកនិបាត46ឆកនិបាត47សតកនិបាត48អតកនិបាត49នវកនិបាត50ចូលទៅដល់51ផងតសកនិបាតហើយនៅសល់តកដា3.51ហ្នឹងអេកាតសកនិបាតពួកធូល11ចឹងអស់ត្រឹមប៉ុណ្ណឹងអង្គុត្រកាយហើយបាន52ទៅគឺខតកនិកាយហ្នឹងកណា52ហ្នឹងមានខតកបាថាមានគាថាធម្មបទហើយមានឧទានកណា53បានចូលទៅដល់អិតិពុទ្ធកៈ54សតនិបាត55វិមានវត្ថុណា56បេតវត្ថុទៅនៅពេលដាលទៅថេរគាថាហើយ57ណាថេរគាថាផងថេរីគាថាផងហើយបានអស់ហើយចូល58ជាដកហ្នឹងហើយចឹង59 6061 62 63ទៅអស់ត្រឹមប៉ុណ្ណឹងជា10 64ទៅគឺព្រះសារីបុត្រសំដែងនៅក្នុងនិទេសយកពុទ្ធិកាក្នុងសតនិបាតហ្នឹងទៅប្រកាសសំដែងប៉ុណ្ណាហ្នឹងឯងហោហែអញ្ចឹងទៅ6465 66ហ្នឹងមហានិទេស67 68ហ្នឹងចូលលនិទេសហើយបានមាន3ភាគ69 70 71ហ្នឹងគឺព្រះសិរីបុត្រចំដែងក្នុងបដិសម្ពទាមគ្គប៉ុណ្ណាហ្នឹងហើយបានចាប់ពី72ទៅគឺអបទានមានពុទ្ធេបទានប៉ុណ្ណាហ្នឹងហើយអបទានហោហែទៅដល់76ថេរយាបទានថេរីប្រកាសនឹងហើយបាន77បណ្ដា77ហ្នឹងមានពុទ្ធវង្សហើយនឹងចរិយាបីដកបណ្ដាហ្នឹងហើយបាន78ទៅចូលព្រះអភិធម្ម78 79ហ្នឹងអភិធម្មសង្កលី80 81 82វិភាំងតណា83ធាតកថាហើយនឹងបកកលបញ្ញត្តិ83ហ្នឹងព្រះអភិធម្ម2កំពីអញ្ចឹងតណាសំខាន់នៅក្នុងភាគ83មួយហ្នឹងព្រះអភិធម្ម2កំពីអញ្ចឹង
នឹងឯងបាន84ហ្នឹងកថាវធ85 86ផងហើយ87ទៅដល់93ហ្នឹងយមកៈហើយចាប់ពី94ទៅដល់110ហ្នឹងបឋានមហាបឋានប៉ុន្តែគម្ពីរព្រះអភិធម្មទាំងអស់ហ្នឹងចូលនៅក្នុងខុទ្ទកនិកាយព្រោះនិកាយនៃបត្រៃបីដកហ្នឹងមានតែ5ទេវិន័យចូលក្នុងខុទ្ទកនិកាយដែរគណៈហ្នឹងឯងចឹងគឺខុទ្ទកនិកាយហ្នឹងមានព្រះវិន័យទាំងអស់មានបសុតចាប់តាំងពីខុទ្ទកបាឋៈហ្នឹងមកដល់ចរិយាបីដកហើយនឹងព្រះអភិធម្មទាំងអស់ចឹងនិកាយមាន5ចឹងដូចជាដើមឈើដែលបែកមេជា5ចឹងណាកណាពុទ្ធវចនៈហ្នឹងមានអង្គ9ចឹងអង្គ9មានសត្តកិយវិជាករណៈគៀថាវទានហូហែទៅណាណាសត្តហ្នឹងគឺវិន័យចឹងវិន័យទាំងពីខោវិភាំងពីខណីវិភាំងហ្នឹង5ទាំង2ហ្នឹងណានិទេសហើយខន្ធកៈបរវារៈអីទាំងអស់ហ្នឹងចូលនៅក្នុងសត្តៈកណ្ដាហ្នឹងឯងហើយផ្នែកសត្តន្តៈបសោតផ្សេងផ្សេងណានៅក្នុងសត្តនិបាតជាដើមហ្នឹងផ្នែកសត្តន្តៈមានមង្គលសោតអីអីជាដើមហ្នឹងណាហ្នឹងឯងសត្តៈណាហើយកិយៈណាកិយៈហ្នឹងគឺបសោតដែលមានបកិថាទៅបសោតរួចទៅមានបកិថាបសោតទៅមានបកិថាហ្នឹងកិយៈហ្នឹងឯងដូចថាជានិគមវចនៈណាហ្នឹងឯងជាបកិថាខាងចំនៃបសោតហ្នឹងហើយនឹងវិជាករណៈវិជាកណាព្រះអភិធម្មដែលអស់នឹងចូលមកក្នុងវិជាកទាំងហើយនឹងបសោតដែលអត់មានបកិរថាកណាហ្នឹងឯងហ្នឹងគេចូលក្នុងវិជាកទាំងវិជាករណៈហើយបានបកិរថាកិរថាសពសពចាំទៅហ្នឹងឯងដូចជាបកិរថាធម្មបទអីចាំទៅអត់មានឈ្មោះបសោតអីបសោតអីទេបធេរៈគិរថាបធេរៈគិរថាចាំទៅហ្នឹងឯងជាដើមទាំងអស់ហ្នឹងនឹងចូលក្នុងគិរថាហើយនឹងតាពីគិរថាទៅមានឧបទានណាហ្នឹងឯងឧបទានមាន82ឧបទានទាំងប៉ុណ្ណាដែលព្រះអង្គទ្រង់ឧបទានហ្នឹងឯងនៅក្នុងបីដកលេខ52ខាងចុងហ្នឹងមានឧបទាន8វគ្គមួយវគ្គមាន10ប៉ុណ្ណាមាន10ក្នុងបសោតហ្នឹងហើយដូចឡែកព្រះហរិថាលោកយកឧបទានដែលព្រះអង្គឧបទានវគ្គធោកោន
អញ្ញាសវៈតភោកោនដេញោអញ្ញាសវៈតភោកោនដេញោនឹងមួយផងហើយនឹងឧទាននៅក្នុងធម្មបទព្រោះណាដែលព្រះអង្គឧទានអនេកជាតិសង្សារំនឹងឯងនឹងមួយផងទៅជា82ប្រសូតឧទានហ្នឹងចឹងហ្នឹងឯងចឹងមានសត្តកិយៈវិយាករណៈមានគាថាមានឧទាននេះមាន5ហ្នឹងឯងនៅមានអិតេពុទ្ធកៈណាអិតេពុទ្ធកៈហ្នឹងមាន110ប្រសូតណាវត្តំហេតំភិក្ខវតាវត្តមរហតាតេមេសុតំហ្នឹងគឺឧបាសិកាខុជុត្តរាហ្នឹងដែលកំពូលលើឧបាសិកាទាំងឡាយតាំងពីសម័យពុទ្ធកាលមកដល់យើងសពថ្ងៃហ្នឹងទៀតឧបាសិកាខុជុត្តរាកំពូលខាងណាពហុសោតហើយព្រះអង្គលើកជាឧបាសិកាគំរូទៀតណាហ្នឹងឯងមេត្តាបេតាអ្នកមានសទ្ធាហ្នឹងឯងមានសទ្ធាដល់ថ្នាក់ព្រះរិយបកុលអីទៅគឺហ្នឹងពិសេសទៀតហ្នឹងឯងចំទៅនឹងពុទ្ធបំណងណាព្រះសោតាបានអញ្ចឹងទៅដែលមានសទ្ធាមិនញាប់ញួរក្នុងពុទ្ធពធព្រះសង្ឃមានអរិយកម្មតសិលហ្នឹងអង្គដែលថាទាំងបាសបាសិកាហ្នឹងបើណែនាំកូនថាឲ្យចូលកាន់ភ្លុះជាភិក្ខុឲ្យដូចជាព្រះគិសាវៈទៅណាគឺថាដូចហ្នឹងក្នុងន័យថាដើរតាមប្រតិបត្តិតាមណាមិនមែនក្នុងឋានៈអគ្គអីចាំតែទេថាជាភិក្ខុណីឲ្យដូចជាគិសាវិកាទៅថាមានសិលបរិសុទ្ធមានគុណធម៌មានការចេះដឹងពងពោះទៅតាមនឹងយកជាអង្គគំរូហ្នឹងហើយបើថាជាបាសឲ្យដូចជាចិត្តកហបតីហើយនឹងហត្តកៈអលវកៈបាសទៅហើយបើថាជាឧបាសិកាណាឲ្យកូនឯងដូចជាឧបាសិកាទៅជុត្តរានិងនន្ទមេត្តាវេលកន្តកៃទៅនឹងគឺចំពោះមេត្តាបិតាដែលជាអ្នកមានសទ្ធាហ្នឹងមិនមែនដូចថាមានតែទ្រព្យសម្បត្តិអីឲ្យកូនប៉ុណ្ណឹងគ្រប់គ្រាន់ទេព្រោះមេត្តាបិតាដឹងថាកូនមិនមែននៅមួយទ្រព្យសម្បត្តិរហូតទេហើយមិនមែនមានចិត្តសក់ស្ងប់អីទៅជាមួយនឹងទ្រព្យសម្បត្តិនឹងបាននោះទេកវល់កវាយសពគ្រប់ហើយមិនរួចពីអបាយភូមិដោយសារតែមានទ្រព្យសម្បត្តិអីអីទៅនោះទេមិនអាចទៅទេគឺថាមានបំណងឲ្យកូននឹងមានធម្មសម្បត្តិទៅទៀតហ្នឹងធម្មតាមាតាបិតាគឺដែលលោកបានយល់ដឹងអំពីដំណើរជីវិតជ្រៅជ្រះច្រើនទៅនឹងអនុគ្រោះកូនហ្នឹងគឺថាមិនមើលឃើញទ្រព្យសម្បត្តិនេះជាសំខាន់ទេពីព្រោះប្រហែលថ្ងៃកូននៅក្នុងកំណើតជាមនុស្សហ្នឹងដោយលោកសិទ្ធិអាណាតបិណ្ឌិតអីគាត់អស់ប្រាក់ប្រហែលអស់តែជួលកូនគាត់ឲ្យទៅវត្តទៅស្ដាប់ធម៌ទៅរសាបោសតសិលមួយថ្ងៃ1000ច្រើនណាស់1000ហាបណាប្រហែល60តម្លឹងមាសយើងហ្នឹងឯងតែមិនតាន់បានទទួលខន្សានៅស៊ីឈ្នួលនៅឡើយចាំឲ្យស្ដាប់ធัวទៀតឲ្យចាំយកមកប្រាប់ឪកូនឯង
ណាឲ្យឲ្យប្រាក់អីចឹងទៅនៅចង់បានប្រាក់គេធ្វើធ្វើទៅហើយទីបំផុតព្រះអង្គជួយជួយឲ្យស្ដាប់ពធហ្នឹងយកអាប់យកសេចក្តីឲ្យបានកុំឲ្យតន់ចាំបើឯនោះទៅចាំឈប់ស្ដាប់ហើយយើងមិនឲ្យចាំទេបើឲ្យឲ្យយល់ឲ្យយល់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 បានសម្រាប់សត្វតាបតិផលទៅបានព្រះអង្គត្រាស់ថាបដ្ឋភាឯករាជេនៈសក្កិសក្កិមណីនវីសត្វពលោកាធិបតេនៈសត្វតាបតិផលังបរังណាគឺថាសត្វតាបតិផលវាប្រសើរជាងឯករាជលើផែនដីប្រសើរជាងដំណើរទៅកាន់ស្ថានសួគ៌ប្រសើរជាងភាពជាអគិតបតីលើលោកទាំងពួងនឹងឯងតើឲ្យប្រាក់កូនគាត់នៅពេលសម្រាប់សោតាបត្តផលហើយកូននឹងគឺរង្គាសណាអត់អត់ទទួលយកអីទេពីព្រោះដល់ទៅយល់ដឹងតម្លៃនៃពធទៅអត់ត្រូវស៊ីឈ្នួលទៅណានៅក្នុងរឿងការដែលបានទទួលពធហើយហ្នឹងចឹងហ្នឹងឯងចឹងទៅបានក្រាបទូលដល់ព្រះអង្គទៅបានព្រះអង្គត្រាស់ថាគុណសម្បត្តិដែលកូនកហបតីទទួលបានហ្នឹងដូចជាកហបតីអញ្ចឹងហ្នឹងឯងមានក្នុងពគាថាធម្មបទហ្នឹងនឹងក្រាន់តែចាំលើកឲ្យឃើញថានៅក្នុងសង្គាយនីតាំងពីទី1មកណាព្រះអនន្តអត់មានអេវមេសុតាំងខ្ញុំឈ្មោះអនន្តមេហ្នឹងខ្ញុំអនន្តហ្នឹងបានស្ដាប់មកគឺអត់ទេអត់មានព្រះអនន្តក៏ស្ដាប់ដែរណាប៉ុន្តែអត់ដូរឯអត់ដូរពីព្រោះឧបាសិកាហ្នឹងបានប្រកាសសម្ដែងនៅក្នុងរាជវង្សកៅសំពីហ្នឹងគឺថាវុត្តាំងហេតាំងភគវតាវុត្តៈមរហតាតេមេសុតាំងហ្នឹងគឺឧបាសិកាហ្នឹងបានស្ដាប់ពីព្រះដំណឹងភាព្រះអង្គជាព្រះសាស្តាជាព្រះអរហន្តហ្នឹងបានប្រកាសសម្ដែងមកអីព្រះអនន្តទុកទាំងអស់110ប្រសោតហ្នឹងមានពួក1ពួក2ពួក3ពួក4និងបីដកលេខ53ហ្នឹងចឹងណាហ្នឹងនិតិវុត្តកៈនោះជាអង្គមួយនៅក្នុងពុទ្ធវចនៈហ្នឹងចឹងគឺបាសិកាជាព្រះសោតាបੰណាឯងមើលមើលគឺអ្នកបំរើគេទេហើយខ្នងគោមទៀតចឹងណានិយាយពីរូបមិនស្អាតទេឋានៈមិនខ្ពស់ទេចឹងណាណងាយប៉ុន្តែគុណសម្បត្តិពិសេសព្រះអង្គទ្រង់លើកណាឲ្យជាឯកតតគៈកំពូលលើឧបាសិកាផ្នែកខាងពហុសោតហើយព្រះអង្គលើកឲ្យជាអង្គគំរូទៀតដើម្បីថែរក្សាពុទ្ធសាសនាចឹងណងាយចឹងគឺត្រង់ការសិក្សារៀនសូត្រហើយឧបាសិកាក៏ចិត្តរានៅក្នុងភូមិព្រះសេខៈមែនប៉ុន្តែបដិសម្ពតិ4ទៀតកណ្ដាបដិសម្ពតិញាណទៀតបានដោយព្រះអនន្តបដិសម្ពតិ4តាំងពីនៅព្រះសោតាបានហ្នឹងគឺពិសេសហ่ะកណ្ដាហើយបើដូចជាឧបាវិសាខាណាមហាបាសិកាអីលោកសិទ្ធិអនាតបណ្ឌិតអីព្រះអង្គអនុគ្រោះគង់នៅសាវត្ថីរហូតដល់ទៅ25ព្រះវស្សាមែនទេព្រោះសំខាន់នឹងហានបណ្ឌបាទនុបម្រុងព្រះភិក្ខុសង្ឃដើម្បីបានគង់នៅប៉ុន្តែណាយើងមើលណាដល់តែព្រះអង្គលើកជាអង្គគំរូណានៅលើការដែលមានការចេះដឹងទេហ្នឹងហើយនួនមេត្តាវេលកម្មកៃហ្នឹងក៏
ជាព្រះអនាគាមីផងអញ្ចឹងហើយត្រួតត្រងបត្រៃបីដកវាសំខាន់ណាស់ដែលពុទ្ធសាសនាស្ថិតនៅហ្នឹងគឺយកការសិក្សាណាពុទ្ធវចនៈហ្នឹងដើម្បីប្រតិបត្តិឲ្យបានជាទីពឹងមានមហាប្រតិមានចិត្តស្ងប់រងាប់នៅអាការកវល់កវាយដែលចិត្តហ្នឹងវាត្រូវពឹសគឺកិលេសហ្នឹងឲ្យបានស្ងប់រងាប់នឹងគឺពុទ្ធវចនៈហ្នឹងណាដែលពុទ្ធបរិស័ទយើងធ្វើកិច្ចការងារទោះជាក្នុងការទំនុកបម្រុងបច្ច័យ4ដល់ប្រសង់មានអធិនអីអីហ្នឹងក៏ដើម្បីយើងបានប្រសង់គង់នៅត្រួតត្រងពុទ្ធវចនៈបត្រៃ3ដកហើយនឹងប្រតិបត្តិទៅណាបានជាធម្មទានដោយសារបត្រៃ3ដកហ្នឹងដែលប្រសង់គង់នៅថែរក្សាហ្នឹងហើយបានជាមរតកដល់កូនចៅតតទៅទៀតព្រោះយើងអរប្រគុណដែលប្រសង់ធ្វើកិច្ចការងារហ្នឹងតាំងពីបតមៈសង្គេយនីហោហែមកដល់ក្រុមជំនុំបត្រៃ3ដកផ្នែកយើងអីអីហ្នឹងយើងអរប្រគុណណាគឺព្រះពុទ្ធអង្គនៅមើលយើងគិតដល់ទៅព្រះវរកាយដោយព្រះបរមធាតុជាដើមចឹងទៅចឹងហ្នឹងឯងតាំងនៅក្នុងព្រះវរកាយហ្នឹងហើយគង់វងនៅសប្តាហ៍ថ្ងៃគឺយើងដឹងថាគង់នៅឡើយគឺទីណាទីណាទីណាហ្នឹងគឺយើងក្នុងចិត្តរបស់យើងដូចព្រះអង្គគង់នៅក្នុងទីនោះនោះយើងមិនចាំបាច់ថាព្រះអង្គប្រទានពធអីទៀតទេព្រោះព្រះអង្គបរិនិព្វានហើយណាប៉ុន្តែដូចព្រះអង្គគង់នៅយ៉ាងស្ងប់ស្ងាត់មួយសម្រាប់ណាជាអារម្មណ៍នាំឲ្យយើងមានសេចក្តីគោរពទទួលយកពុទ្ធវចនៈមកសិក្សាបដិបត្តិណាបត្រៃ3ដកណាព្រះអង្គកំពុងតែសំដែងពធឲ្យយើងនៅពេលដែលយើងបានអានបានស្ដាប់ដោយល្អហ្នឹងហ្នឹងហើយហ្នឹងហើយហើយមានសត្តកិយវិយាករណៈគាថាឧទានណាហើយមានអិតិវុតកៈហើយជាតកៈជាដកជាដកហ្នឹងមាន550ជាដកហ្នឹងចឹងប៉ុណ្ណាហើយដោយឡែកទី8នោះអភូតធម្មៈចឹងណាគឺប្រសូតដែលប្រកាសអំពីសេចក្តីអស្ចារ្យទាំងអស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធពុទ្ធទ្រង់ប្រកាសសម្ដែងសេចក្តីអស្ចារ្យរបស់ព្រះអានន្តជាដើមចឹងទៅចឹងមានប្រសូតចូលមកទុតិយសង្គេយនីសេចក្តីអស្ចារ្យរបស់ព្រះពាលកលៈអីអីហ្នឹងគឺសិតតែនៅក្នុងអភូតធម្មៈហ្នឹងឯងចឹងហើយនឹងទី9ហ្នឹងវេទលៈវេទលៈហ្នឹងគឺមានជម្រៅដោយសំនួរនឹងចម្លើយចឹងមិនចំពោះតែព្រះពុទ្ធអង្គទ្រង់ឆ្លើយទេព្រោះណាព្រះអគ្គសាវកឆ្លើយក៏មានឬក៏ព្រះនាងធម្មទិនីណាវិសាជនីនៅក្នុងចូលៈវេតលសោវិសាខបាសអ្នកសួរកណ្ដាព្រះនាងធម្មទិនីវិសាជនីប៉ុន្តែដល់ទៅវិសាខបាសនាំយកសំនួរចម្លើយនឹងទៅក្រាបទូលព្រះរាមាភិព្រះអង្គទ្រង់ត្រាស់ថាបើបាសមកសួរតថាគតឆ្លើយអញ្ចឹងឆ្លើយដូចជាធម្មទិនីភិក្ខុណីអញ្ចឹងចឹងទៅបានចូលជាពុទ្ធវចនៈហ្នឹងហើយហើយមហាវេទលៈហ្នឹងព្រះមហាកោភិតៈហ្នឹងលោកជ្រាបហើយបដិសੰពិទាគណៈហ្នឹងហើយប៉ុន្តែ
ឲ្យរឹងមាំទៅក្នុងសេចក្តីហ្នឹងក៏លើកជាបញ្ហាមកសាកសួរព្រះសារីបុត្រចឹងទៅហ្នឹងហើយហើយដូចជាក្នុងសម្មាទិដ្ឋិសូត្រកណាហ្នឹងពិខុសាកសួរព្រះសារីបុត្រប្រកាសអរិយសច្ចៈអត់មានការប្រកាសសម្ដែងអរិយសច្ចៈណាណាច្រើនច្រើនច្រើនដងទាំងសង្ខេបទាំងណាដោយនិតិពិស្ដាដូចជានៅក្នុងសម្មាទិដ្ឋិសូត្រហ្នឹងទេទៅណាព្រះសារីបុត្រឆ្លើយបញ្ហាវិខុហ្នឹងក៏ចូលនៅក្នុងវេទលៈហ្នឹងទាំងសំណួរក៏មានជម្រៅទាំងចម្លើយទៅកណាហើយសកាត់បញ្ហាសោតសកាត់ទេវរាជទូលសួរព្រះអង្គនៅឯអន្តសាលកុហាខាងភ្នំវេតយិកៈហ្នឹងគឺខាងជ្រុងទៅឥសានក្រុងរាជគ្រឹះភ្នំកិច្ចកូនអីហ្នឹងនៅខាងកើតហ្នឹងឯងរៀងប្រឆិតទៅខាងជើងតិចទៅអន្តសាលកុហាហ្នឹងហ្នឹងគឺសកទេវរាជសម្រាប់សោតាបត្តផលមួយអលើដោយទេវតាច្រើនមើលអង្គនៅក្នុងហ្នឹងគឺមានសំណួរចម្លើយហ្នឹងប្រសូតផ្សេងផ្សេងទៀតសំណួរមានជម្រៅចម្លើយក៏នាំឲ្យអ្នកស្ដាប់ហ្នឹងមានសេចក្តីរីករាយសោយអារម្មណ៍ដោយសេចក្តីសុខហ្នឹងហៅថាវេតលៈហ្នឹងឯងចឹងអង្គ9ហ្នឹងហ្នឹងឯងរហូតដល់ទៅ 84,000 បឋមខណ្ឌហ្នឹងខ្ញុំដែលនិករតនីពុទ្ធសាសនាដើម្បីពុទ្ធបរិស័ទបានមានទីក្តីនិករលឹកដោយធម្មានុស្សតិសិក្សាប្រព្រឹត្តបរិបត្តិហ្នឹងឯងហើយបើពុទ្ធបរិស័ទគៀមរៀបណាមិនតាន់មានឱកាសនឹងជាបានឱកាសមកណាជើញត្រឡប់ទៅវិញអីចឹងទៅជើញគ្រូបងបានធម្មកថាអីសំគួរតាមពេលវេលាទាំងសូមអនុមោទនីគុណចាស់មានពេលអីមកណាគាត់ត្រូវជើញទៅមកណាត្រឡប់មកទៅស្រួលមកម៉ានត្រូវជើញទៅមក5ហ៎អឺអឺចឹងល្អតែជើញគ្រូបងមុនណាចឹងណាខ្ញុំបកការណាសូមនមស្ការចំពោះព្រះដ៏មានព្រះភាពដែលព្រះអង្គជាព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអត្រិយសង្ឃដោយគោរពសម្មាដោយជីវិតសពសពកាហើយនឹងសូមក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់គ្រងព្រះអង្គទាំងគ្រប់មន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអក្នុងខេត្តបាត់ដំបងយើងនេះដែលមានព្រះអង្គគ្រូព្រះមេគុណខែដែលព្រះអង្គជាអធិបតីសង្ឃជាសង្ឃនាយកជាដើមហើយនឹងសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់
គ្រប់គ្រប់ព្រះអង្គតែព្រះអង្គមានបតិខិតខំប្រឹងប្រែងណាស់ព្យាយាមនិមន្តមកដើម្បីគង់សិក្សាឬក៏សន្ទនានៅព្រះធម៌តែនិមន្តគង់នៅក្នុងព្រះមហាគុណកុដិនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយនៅសូមគោរពចំពោះលោកគ្រូជាម្ចាស់របស់ខ្ញុំសូមគោរពចំពោះលោកគ្រូប្អូនធម្មាចារ្យជិនជំនិតសូមគោរពចំពោះលោកគ្រូប្អូនធម្មាចារ្យទាំងអស់ដែលអញ្ជើញមកពីខេត្តសៀមរាបសូមគោរពចំពោះលោកគ្រូអ្នកគ្រូលោកតាលោកយាយបងប្អូនប្រុសស្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ដែលជាពិសេសគឺពុទ្ធបរិស័ទដែលនាំផងយកនៅត្រៃជីវរដើម្បីជូនដល់លោកគ្រូជាម្ចាស់ក្នុងប្រយោជន៍នៃការក្រាលកឋិនរបស់ភិក្ខុដែលចាំព្រះវស្សានៅក្នុងវត្តនីនីនៃខេត្តនៃក្រុងនៃប្រទេសកម្ពុជាជានីនីដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដោយយ៉ាងក្រៃលែងខ្ញុំប្រកាសសម្បានបានទទួលនៅសេចក្តីអនុញ្ញាតអំពីលោកគ្រូជាម្ចាស់ដើម្បីនឹងរតនីនៅព្រះធម៌ដែលលោកគ្រូជាម្ចាស់បានអរតនីមកអំពីអង្គនៃព្រះពុទ្ធសាសនាដែលមាន9មានសត្តគិយាវិយាករណៈគាថាឧទានជាដើមតាមដែលយើងសិក្សាមកព្រះសម្មាសម្ពុទ្ធត្រាស់ដឹងមកក៏ច្រើនព្រះអង្គហើយក៏ប៉ុន្តែចំពោះការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនោះមិនដូចគ្នាទេសាសនានៃព្រះពុទ្ធខ្លះជឿនកាលព្រះអង្គក្រំតែត្រាស់ដឹងហើយព្រះអង្គបរិនិព្វានទៅហើយសាសនាក៏សាបរលាបបាត់បង់ទៅជាមួយសាសនារបស់ព្រះពុទ្ធខ្លះព្រះអង្គគង់នៅក្តីព្រះអង្គបរិនិព្វានក្តីក៏ប៉ុន្តែសាសនារបស់ព្រះអង្គចេះតែ
នៅមានដូចជាព្រះអង្គគង់នៅចឹងទូយ៉ាងដូចជាព្រះបរមគ្រូសមណគោតមនៃយើងទាំងអស់គ្នាឥឡូវនេះសូមបីតែព្រះអង្គបរិនិព្វានទៅអស់រយៈកាល2563ព្រះវស្សាហើយក៏ប៉ុន្តែសាសនាពាក្យព្រានបដៅរបស់ព្រះអង្គនៅតែមានដូចជាព្រះអង្គគង់នៅចិត្តហើយយើងគិតមើលថាហេតុអ្វីបានជាមានសេចក្តីខុសគ្នាយ៉ាងណាថាមកអំពីព្រះសម្មាសម្ពុទ្ធអង្គខ្លះលោកអត់បានរៀបចំនៅធម៌នៅវិន័យចងក្រងឲ្យមុតមមទេណាឧទាហរណ៍ដូចជាផ្កាអញ្ចឹងបើសិនជាយើងយកកំនូលផ្កាមកដាក់រឹករាយគូគូគូលើគ្នាចឹងត្រូវខ្យល់បក់ខ្លាំងបក់តិចអីអាចរឹតរាយឬក៏មានការខ្ចាត់ខ្ចាយទៅកាន់ទីដតីបានគន្ធបសិនជាយើងយកផ្កានោះក្រងជាកំរងដោយជែកក្រងជាភួងសូម្បីតែមានខ្យល់បក់មកក៏មិនអរិតអរិយដែរចំណែកចំពោះព្រះពុទ្ធជាម្ចាស់អង្គខ្លះកាលគេដែលព្រះអង្គទ្រង់បានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធព្រះអង្គបានចងក្រងជាធម៌ជាវិន័យជាព្រះវិន័យជាព្រះសូត្រជាព្រះអភិធម្មទូយ៉ាងដូចជាលោកគ្រូជាម្ចាស់បានអរិទ្ធនីអញ្ចឹងគឺថាសាសនារបស់ព្រះសម្មាសម្ពុទ្ធប្រកបដោយអង្គ9នឹងរហូតដល់ថ្ងៃនេះយើងធ្វើបុណ្យអ្វីឬក៏យើងស្ដាប់នៅព្រះធម៌អ្វីយើងសិក្សាក្តីជួនកាលចិត្តរបស់យើងមានសមាធិល្អហាក់ដូចជាយើងកំពុងតែរៀនឬកំពុងតែស្ដាប់ឬកំពុងតែធ្វើតាមក្នុងខណៈដែលព្រះសម្មាសម្ពុទ្ធគង់នៅអញ្ចឹងរហូតដល់យើងមិនបានគិតថាព្រះអង្គបរិនិព្វាននោះឡើយណាទូយ៉ាងដូចជាថ្ងៃនេះលោកអ្នកទាំងអស់ដែលនាំពំយកនៅស្បង់ស្បៃត្រៃជីវរមកហ្នឹងគឺជួនកាលយើងអត់បានគិតថា
ព្រះអង្គព្រះនិព្វាននេះគឺយើងតែងតែសុខសួនថាព្រះសម្ពុទ្ធកាសាវៈមាននៅដរាបណាហាក់ដូចជាព្រះអង្គគង់នៅដរាបនោះឯងចឹងយើងធ្វើអ្វីប្រកបដោយសេចក្តីរីករាយបាននៅបាមួជាបាននៅបេតិដោយអត់ដឹងខ្លួនមានសភាពស្ងប់កាយស្ងប់ចិត្តអញ្ជើញមកតាំងអំពីសៀមរាបមកដោយទឹកចិត្តតិចតិជុំនាំពំយកនៅស្បង់ស្បែកត្រៃជីវរទាំងឯងក្នុងគោលបំណងដោយការរលឹកនឹកដល់គុណូបការៈរបស់លោកគ្រូផងហើយក៏ជាពិសេសក៏ដោយការគោរពកោតក្រែងក្នុងបរតនៈត្រៃមានពុទ្ធពធព្រះសង្ឃផងជួនកាលក៏មានបិតិបាមួយជាតិនឹងកុសលធម៌ដែលខ្លួនបានប្រព្រឹត្តបានសន្សំមកមានទានមានសិលនឹងឯងជាដើមផងនៅនេះឯងដែលជាចំណុចយើងដែលយើងត្រូវបានយល់ក៏ប៉ុន្តែចំពោះសាសព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធសូមអីតែគង់នៅរហូតគង់វង្សនៅដល់ពេលនេះក៏ដោយក៏គង់នឹងមានថ្ងៃអស់ក៏គង់នឹងមានថ្ងៃបញ្ចប់ក៏គង់នឹងបាត់បង់ទៅវិនាសទៅសាបសូន្យទៅគង់នឹងមានអើនៅរហូតគឺមិនមានទេជាមួយនឹងការមកទៀងរបស់ព្រះសាសនាផងព្រមជាមួយនឹងជីវិតរបស់យើងក៏វាមិនគង់នៅរហូតផងដែរសិតទៅនៅថិតនៅក្នុងការមិនទៀងរបស់សង្ខារធម៌ទាំងអស់ទាំងសាសនាក៏នៅក្នុងភាពមិនទៀងអេជីវិតរបស់យើងក៏នៅក្នុងភាពមិនទៀងតត់ដូចគ្នាសភាពដែលយើងពិចារណាឃើញនេះឯងបានជាយើងគូតរលឹកនឹកឃើញនៅអវាទរបស់ព្រះសម្មាសម្ពុទ្ធដែលជាបណ្ដាំចុងក្រោយរបស់ព្រះអង្គគឺមនីលភិក្ខុទាំងឡាយសង្ខារធរទាំងឡាយមានការសូមទៅមានការ
បាត់បង់ទៅជាធម្មតាអ្នកទាំងឡាយចូលញ៉ាំកិច្ចឲ្យដល់ព្រមឬក៏ញ៉ាំប្រយោជន៍ឲ្យដល់ព្រមដោយសេចក្តីមិនប្រមាទចុះអាចចំណុចនេះឯងយើងត្រូវថិតនៅក្នុងធម៌មួយគឺមិនប្រមាទឯធម៌មិនប្រមាទនេះគឺមិនប្រមាទគ្រប់អាការៈទាំងអស់មិនប្រមាទនៅក្នុងពាក្យប្រៀនប្រដៅរបស់ព្រះអង្គផងមិនប្រមាទចំពោះខណ្ឌបញ្ចកៈរបស់យើងនេះផងមិនប្រមាទនៅក្នុងអកុសលធម៌ផងទាំងមិនប្រមាទក្នុងកុសលធម៌ទាំងឡាយផងគឺគ្រប់អាការៈទាំងអស់គឺគ្មានពេលវេលាណាដែលយើងត្រូវភ្លេចភ្លាំងនៅស្មារតីនេះឡើយត្រូវមានស្មារតីជាប់ជានិច្ចនេះដែលយើងត្រូវឲ្យបានយល់កាលបើយើងមានសេចក្តីប្រមាទហើយដោយព្រះអង្គទ្រង់សម្ដែងអញ្ចឹងចំពោះសត្វប្រជាដែលមានស្ដាប់នៅពាក្យបណ្ដាំរបស់មេក្នុងទីកោចររបស់ខ្លួនត្រូវសັດស្ទៀងនឹងឯងឆាបចាប់យកទៅធ្វើជាចំណែនេះដោយសេចក្តីមិនដោយសេចក្តីប្រមាទនៅក្នុងកោចរជាបណ្ដាំរបស់មេនឹងតែដល់តែនៅក្នុងកញ្ញាមនៃកញ្ចក់របស់សត្វស្ទៀងនឹងទៅបានពិចារណាថាអាត្មាអញគឺជាសត្វអត់លៀបមែនអត់លៀបមែនបណ្ដាំរបស់ម្ដាយប្រាប់មកថាអ្នកចូលត្រាច់ក្នុងកោចររបស់ខ្លួនដោយសេចក្តីប្រហែសធ្វេសភ្លេចភ្លាំងអាត្មាអញមិនប្រព្រឹត្តតាមកោចរបានជាឥឡូវនេះអាត្មាអញធ្លាក់នៅក្នុងអំណាចរបស់សត្វស្ទៀងនេះឯងបសិនជាអាត្មាអញនេះឯងមានស្មារតីជាប់ជានិច្ចត្រាច់នៅក្នុងកោចររបស់ម្ដាយម្លេះសត្វស្ទៀងនេះមិនអាចមកញោមញីអាត្មាអញបានឡើយនេះខ្ញុំលើកជាឧទាហរណ៍ណាឯសត្វស្ទៀងកំពុងតែចាប់សត្វបើជាណាឮសូរអញ្ចឹងថាតើកោចររបស់ឯងហ្នឹងយ៉ាងម៉េចតើកោចររបស់ខ្ញុំគឺអាចបំណះ
ដីដែលគេភ្ជួរថ្មីថ្មីនេះឯងជាកោចរដោយសេចក្តីប្រមាទរបស់សត្វស្ទាបដោយការមាននេះនៅក្នុងសន្តានចិត្តរបស់សត្វស្ទាបអំនួតនៅក្នុងខ្លួនយ៉ាងហ្នឹងថាអើឥឡូវឯងទៅនៅក្នុងកោចរតើតើឯងអាចរួចពីកញ្ញាំកញ្ចក់ជើងបានឬអត់ឧបសតជាតិហ្នឹងក៏ទៅនៅកាន់កែកោចររបស់ខ្លួនត្រឹមត្រូវហើយក៏ឡើងមកទុំនៅលើដុំបំណាស់ដីមួយយ៉ាងងំហើយស្រែកប្រាប់មកថាអើយលោកស្ទះអ្នកឯងចូលមកចាប់យើងចុះឃើញទេស្ទះនឹងបានលឺហើយក៏សម្រោកស្លាប់ទម្លាក់ខ្លួនយ៉ាងលឿនជាទីបំផុតដើម្បីមកឆាបយកសត្វប្រជាដោយសេចក្តីមិនប្រមាទដោយសេចក្តីមិនប្រមាទដោយមិនភ្លេចសតិដោយមិនភ្លេចស្មារតីសត្វប្រជាឃើញតែស្ទាំងនឹងឯងជិតមកដល់ខ្លួនហើយក៏គិតព្រឹកចូលទៅក្នុងក្រោមអំណាចដែលឯសត្វស្ទៀងដោយទុកនឹងល្បឿនដែលទម្លាក់ខ្លួននឹងឯងមិនបានទេក៏ដើមទ្រូងបុកនឹងដីនឹងឯងស្លាប់ទៅនេះជាចំណុចមួយដែលយើងត្រូវពិចារណាទាំងអស់គ្នាក្នុងពុទ្ធសាសនានេះបើយើងមិនមានសេចក្តីមិនប្រមាទទេគឺគ្រោះថ្នាក់ដូចសត្វប្រជាអញ្ចឹងឃើញក៏ប៉ុន្តែបើសិនជាយើងមានសេចក្តីមិនប្រមាទជាប់ជានិច្ចគឺយើងមានអិសរភាពយើងមានភាពជាអិសរៈចំពោះខ្លួនយើងមួយអ្នកមួយអ្នកត្រង់ដែលសត្រូវញោមញីយើងអត់បានត្រង់ដែលសត្រូវសម្លាប់យើងអត់បានដោយសារអីដោយសារយើងមិនភ្លេចសតិនៅក្នុងកោចរដែលមានមកអំពីបិតារបស់យើងអ្នកណាជាបិតារបស់យើងអ្នកណាជាបិតារបស់យើងឃើញទេគឺជាព្រះសម្មាសម្ពុទ្ធអញ្ចឹងយើងកុំប្រមាទក្នុងកោចររបស់បិតារបស់យើងគឺសេចក្តីមិនប្រមាទកាលណាយើងមានស្មារតីជាប់ជានិច្ចហើយយើងរស់រហូតកាលណាយើងមានស្មារតីមិនភ្លេចមិនភ្លាំងហើយយើងរួចអំពីអំណាចរបស់មីយើងរួចអំពីអំណាចរបស់កិលេសយើងរួចអំពីអំណាចរបស់ពពួកអ្ន
នៃទុច្ចរិតតថទាំងឡាយពិបាកបថទាំងឡាយមិនអាចញោមញីយើងបាននោះឡើយនឹងចឹងសរុបសេចក្តីមកតើតើយើងឈរក្នុងជំហរនេះសេចក្តីមិនប្រគឺមានចំណែកជាពីរគឺកុសលដែលមានអវិជ្ជាជាបច្ច័យមួយទាំងអ្នកខែបានដំបងក្តីទាំងអ្នកស៊ីមរៀបទាំងអស់ក្តីអ្នកជឿជាក់នៅក្នុងពុទ្ធសាសនាក្តីអ្នកអត់ជឿក្តីសិតតែជាប់ចំណងទាំងអស់គ្នាសិតតែជាប់ចំណងទាំងអស់គ្នាអ្នកស៊ីមរៀបក៏ជាប់ចំណងអ្នកបាត់ដំបងក៏ជាប់ចំណងហើយថាអញ្ចឹងទៅខ្លាចអន់ចិត្តអីខំមកពីណាពីណេះថាឯងជាប់ចំណងទៀតណាហើយចំណងនោះព្រះសម្មាសម្ពុទ្ធហៅថាអរម្ភិកយៈសង្យោជិនេះគឺកាមរិកសង្យោជនៈមួយបដិខៈសង្យោជនៈមួយទិដ្ឋិសង្យោជនៈមួយសីលពៈតបរាមាសសង្យោជនៈមួយនិងវិជិកិច្ឆាសង្យោជនៈមួយអ្នកបងចប់ខ្សែមកបានបងមែនក៏ចាប់ខ្សែនេះជើញមកពីសៀមរាបមែនក៏ចាប់ខ្សែហើយខ្សែសង្យោជនៈទាំង5នេះឯងយើងទៅណាក៏បានយើងទៅណាក៏បានអត់ដាច់ទេក៏នៅវាយឺតវាយឺតកណាខ្សែនឹងវាយឺតវាមានទំនាញឬអត់កណាខ្សែនឹងយឺតវាមានទំនាញឬអត់គឺអាខ្សែនឹងវាទេឃើញទេកន្តិបសិននៃយើងខ្លាំងជាងអាកម្លាំងខ្សែនឹងយើងអាចទាញឲ្យយឺតតទៅទៀតបានយើងទាញពីសៀមរាបមកដល់បាត់ដំបងក៏ទាញបានក៏តែអានឹងវានៅទៅយឺតអញ្ចឹងហើយយើងចង់ទាញចេញពីបាត់ដំបងទៅទេវឡោះក៏បានក៏តែវាកាន់តែយឺត
ពីព្រោះអាកំឡាំងដែរចុះហេតុអីបានជាខ្សែនឹងវាយឺតបាត់ដោយសារបន់ដោយសារយើងធ្វើបន់ដោយសារយើងធ្វើកុសលចឹងកំឡាំងនៃបន់កំឡាំងកុសលណាគឺវាទាញខ្សែនឹងដើម្បីមកមនុស្សក៏បានទៅទេវតាក៏បានទេវតាចំទី1ក៏បានឬក៏ចំទៅទេវតាតុសិតក៏បានឬក៏អ្នកបងទៅតាអ្នកបងបរនិវេតវសបតីទៅអ្នកបងចំទី6ក៏ប៉ុន្តែទោះជាទៅដល់ណាក៏ដោយក៏ខ្សែនឹងក៏នៅតែជាប់ទៅរហូតតបាននេះចាទោះជាទៅណាក៏ខ្សែនឹងជាប់រហូតឲ្យតែយើងប្រឹងធ្វើបុណ្យឲ្យកាន់តែច្រើនយើងអាចទៅណាទៅណីក៏បានដែរនៅក្នុងសុគតិក៏ប៉ុន្តែឲ្យតែប្រហែលតែមួយភ្លែតអនុវត្តទៅវិញទៅវត្តទៅវិញជួនកាលវាវត្តទៅលងពីមនុស្សទៅដល់នររកក៏មានតួយ៉ាងដូចសុព្រំសុព្រំទេវបុត្រអីចឹងយើងមើលនាងទេពអសរ500កំពុងតែសប្បាយនៅឋានតែតឹងណាស់សប្បាយដោយសេចក្តីប្រមាវឹកអាខ្សែនឹងវត្តឆ្វាល់ទៅទាំង500ធ្លាក់នៅក្នុងនោរកអានឹងចឹងនេះយើងទៅថិតនៅក្នុងសេចក្តីមិនប្រមាទយ៉ាងណាគេក៏ភ្លេចឲ្យសោះកុសលដែលយើងធ្វើនឹងគឺធ្វើនៅជាប់ចំណងចានេះកុសលដែលធ្វើដល់ជាប់ចំណងអញ្ចឹងគ្រាន់តែយឺតមកកាន់សុគតិមនុស្សឬទេវតាណាកុសលនឹងអីដែលឈ្មោះថាកុសលដែលមានអវិជ្ជាជាបច្ច័យណាក៏តែឥឡូវនេះយើងជួបមួយព្រះសម្មាសម្ពុទ្ធឥឡូវនេះមានព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងមានកុសលដែលមិនមានអវិជ្ជាជាបច្ច័យដែរតាព្រះអង្គទ្រង់សំដែងមានកុសលដែលអត់មានអវិជ្ជាជាបច្ច័យមានតែតានេះកលហើយនេះអីដែលយើងចាប់អារម្មណ៍អញ្ចឹងអាកុសលដែលមានអវិជ្ជាជាបច្ច័យក៏យើងកុំប្រមាថព្រោះនឹងប្រមាថវាគេឆក់ទៅនរកវិញវាគេឆក់ទៅប្រែវិញព្រោះខ្សែនឹងវាយឺតវាមិនវាមានយើងនឹងអត់ចាប់ខ្សែណាយើងចាប់ខ្សែក៏តែឥឡូវនេះព្រះសម្មាសម្ពុទ្ធត្រាស់ដឹងរហូតដល់យើងអាចនាំពំយកសម្ពុទ្ធកាសាវៈរបស់ព្រះអង្គមកជាទុំជ័យរបស់ព្រះរហន្តយកមកធ្វើជាកឋិនទានហើយព្រះអង្គទ្រង់សម្ដែងអំពីកុសលដែលអត់មានអវិជ្ជាជាបច្ច័យកុសលដែលអត់មានអវិជ្ជាបច្ច័យគឺកុសលដែលកាត់នៅខ្សែក
ាត់នៅខ្សែរហូតដល់ដាច់អញ្ចឹងយើងមើលយើងគិតមើលថាតើយើងគួររស់នៅក្នុងសុគតិដែលជាប់ទៅដោយខ្សែឬក៏យើងគួររស់នៅក្នុងសុគតិដែលអត់មានខ្សែជាប់អានេះដែលយើងត្រូវគិតយើងគួររស់នៅក្នុងសុគតិដែលជាប់ដោយខ្សែឬក៏យើងគួររស់នៅក្នុងសុគតិដែលអត់មានខ្សែជាប់នេះគឺជារឿងសម្រេចរបស់យើងឃើញទេកាលណាបើសិនជាយើងមានសេចក្តីមិនប្រមាថនៅក្នុងកុសលដែលអត់មានអវិជ្ជាជាបច្ច័យដែលអត់ចប់ខ្សែព្រះអង្គទ្រង់សំដែងឃើញទេព្រះអង្គទ្រង់សំដែងកុសលនឹងគឺអីគឺការចម្រើននៅសតបដ្ឋាការចម្រើននៅសមត្ថធាការចម្រើននៅអរិយមគ្គប្រកបដោយអង្គ8ប្រការការចម្រើននៅសមថៈវិបស្សនានេះគឺជាកុសលដែលអត់មានអវិជ្ជាជាបច្ច័យជាកុសលដែលចូលទៅកាត់នៅខ្សែមិនក្រំតែមកសុគតិជាប់ដោយខ្សែទេណែនេះឯងជាចំណុចដែលយើងត្រូវយល់នៅក្នុងសាសនារបស់ព្រះអង្គដែលប្រកបដោយអង្គ9ដែលលោកគ្រូជាម្ចាស់អរតនីមកជាការយើងអត់បាននឹកឃើញដល់ប៉ុណ្ណឹងទេនឹងនេះហើយនៅក្នុងខ្សែទាំង5នឹងអាខ្សែមួយតឹងរហូតអត់ឲ្យយើងរើរួចអំពីកាមភពបាននេះគឺកាមរិយកិសង្យោជជាអ្នកអាខ្សែនឹងចងយើងភ្ញាច់ជាប់ជាមួយនឹងកាមភពអញ្ចឹងតែម្ដងក៏តែនៅក្នុងកាមភពវាមាន2វាមានទុគតិហើយនិងសុគតិបើសិនជាយើងមកជាមនុស្សហើយយើងសំនៅទុច្ចរិតយើងធ្វើបាបច្រើនគឺអក្សែ3បដិខៈសង្យោជនៈដែលយ៉ាងគ្រោកគ្រាឬក៏ទិដ្ឋិសង្យោជនៈឬក៏វិជិកឆាសង្យោជនៈបានឱកាសតឹងខ្សែណាមួយក៏បានដែរឲ្យទៅវាតឹងគឺក៏ឆក់យើងទៅកាន់អបាយភូមិភ្លាមតែម្ដងឃើញទេឬក៏ថ្នាក់ណាណាឬជាប់ខ្សែណាមិនរឿងសុបាយទៅរួចទេពេលដែលយើងជួបព្រះសម្មាសម្ពុទ្ធមិនជារឿងសុបាយដែលយើងក្រាន់មកកាន់សុគតិជាមនុស្សឬក៏ជាទេវតានេះមិនជារឿងសុបាយអញ្ចឹងទេរឿងសុបាយរបស់យើងដោយពិតគឺរឿងចក់ខ្សែឬក៏មិនចប់នេះដែលយើងត្រូវគិតយើងសុបាយនឹងចក់ខ្សែឬយើងសុបាយនឹងមិនចប់ខ្សែល្អគឺមានតែរឿងការសប្បាយទេមានតែសេចក្តីសុខទេចំពោះយើងដែលអត់ចប់ខ្សែទើបមានសុខពិតប្រាកដទើបសប្បាយនឹងឯងថិតថេរបើសប្បាយនៅក្នុងការចប់ខ្សែអត់ទេគឺសប្បាយនឹងខ្លាយជាទុកឯងដូចដែលយើងឃ្លាននៅរស់ទឹកខ្មុំ
ហើយយើងអត់គិតទេទឹកខ្មុំនឹងផ្អែមនៅតែផ្អែមអញ្ចឹងវាមិនដែលទឹកខ្មុំនឹងជូរទេវានៅតែផ្អែមគាត់តែយើងមើលផងថាទឹកខ្មុំនឹងវានៅត្រង់ណាទឹកខ្មុំនឹងវានៅនឹងមាត់នៅនឹងមុខសត្រាដ៏មុតយើងគិតទៅរឿងថាទឹកខ្មុំផ្អែមទឹកខ្មុំខ្វែងយើងអត់គិតអាសត្រាមុខមុតនឹងទេយើងទៅកោតយើងទៅលិតនៅទឹកខ្មុំដ៏ផ្អែមនៅមុខសត្រាជាមួយនឹងការលិតជាមួយនឹងការបានផ្អែមដាក់យើងមកវាត្រូវដាក់មែនទេនេះនេះរឿងនេះត្រូវកើតអញ្ចឹងកុំឲ្យមានចំណងទៅវារឿងថាទឹកខ្មុំផ្អែមទឹកខ្មុំផ្អែមមើលផងបើទឹកខ្មុំមាននៅកៅមានអីយើងក្រេតទៅយើងផឹកតើបើទឹកខ្មុំនៅចក់នៅមុខសត្រាយើងក៏វាក្លៀនអីក៏ក្លៀនម្លេះវាគ្រោះថ្នាក់នោះអានឹងនៅមុខសត្រាណោះដាប់តនេះជួយដែលយើងជួបព្រះសម្មាសម្ពុទ្ធនេះយើងត្រូវខំប្រឹងប្រែងសន្សំនៅកុសលដែលអត់មានអវិជ្ជាជាបច្ច័យជាកុសលដែលប្រព្រឹត្តទៅដើម្បីកាត់ខ្សែអរម្ភាគិយសង្យោជនៈនឹងឯងឲ្យដាច់យ៉ាងហោចណាស់ក៏ឲ្យដាច់3ដែរដែលជាខ្សែទាញទៅកាន់អបាយភូមិឲ្យវាដាច់ទៅប៉ុណ្ណឹងសិនក៏ក្រណបើដែរកុំឲ្យ5នៅតែទាំង5អញ្ចឹងអត់អត់សុបាយធ្វើរួចទេសុបាយទាញទឹកភ្នែកទេសុបាយចាប់ខ្សែនោះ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 អញ្ចឹងទិដ្ឋដៅនៅក្នុងពុទ្ធសាសនានេះដែលយើងត្រូវយល់គឺត្រូវកាត់ខ្សែគឺត្រូវកាត់ខ្សែកាត់ខ្សែនេះដូចជាផ្លែស្វាយមួយចង្កោម5ផ្លែផ្លែឬក៏ផ្លែចង្កោមផ្លែស្វាយខ្លះក៏មាន12ផ្លែឬក៏ចង្កោមផ្លែស្វាយនេះតាមចង្កោមខ្លះក៏មានរហូតដល់18ផ្លែក៏ប៉ុន្តែផ្លែទាំង5ក្តីផ្លែទាំង12ក្តីផ្លែទាំង18ក្តីវាជាប់ដោយទួងតែមួយមែនទេវាជាប់ដោយទួងតែមួយហើយអាទួងតាមផ្លែទាំងអស់វាអាស្រ័យទួងមួយនេះឯងទួងមួយនេះឯងបើសិនជាយើងកាត់អាទួងមួយនឹងដាច់ធ្លាក់ផ្លែស្វាយប្រមាណណាវាធ្លាក់ទាំងចង្កោមមកតែម្ដងណាឃើញវាធ្លាក់ទាំងចង្កោមមកតែម្ដងហើយអាទួងមួយនឹងឯងដែលព្រះអង្គសម្ដែងថាតណ្ហាតណ្ហាដែលព្រះអង្គសម្ដែងថាតណ្ហាហើយអាតណ្ហានេះឯងដែលជាគ្រឿងប្រកាន់នៅខណ្ឌបញ្ចកនេះយើងរាល់ថ្ងៃយើងចេះធ្វើបុណ្យមែនក៏ប៉ុន្តែយើងនៅប្រកាន់យើងចេះធ្វើបុណ្យមែនក៏ប៉ុន្តែយើងនៅប្រកាន់ដោយសារតណ្ហាយើងអត់បានលះបង់ឃើញទេ
អ្វីដែលហៅថាប្រកាន់ដោយតណ្ហាតណ្ហាគឺជាតណ្ហាដែលនាំទៅកាន់ភពថ្មីដែលប្រកាន់ហ្នឹងគឺអតណ្ហាដែលនាំទៅកាន់ភពថ្មីប្រកបទៅដោយតម្រេប្រកបទៅដោយអំណាចនៃសេចក្តីត្រេកត្រអាលមានកិរិយារីករាយនៅក្នុងអារម្មណ៍នោះតណ្ហានោះគឺកាមតណ្ហាភវៈតណ្ហាវិភវៈតណ្ហាយើងអត់តន់កាត់ទេណាអញ្ចឹងផ្លែស្វាយយើងនៅជាប់ទួមរហូតព្រោះយើងអត់បានកាត់អាទួមវានឹងទេនេះឯងទេនេះឯងដែលយើងត្រូវគិតអញ្ចឹងដើម្បីកាត់នៅចំណងនៃខ្សែសង្យោជនៈទាំង5ដែលវាជាប់ទាញជាប់យើងជាមួយនឹងកាមភពនេះព្រះអង្គបង្រៀនឲ្យយើងកាត់តែខ្សែតែមួយតោងនឹងទេនេះអាតោងធំនឹងឯងគឺតណ្ហាឃើញទេកាលណាយើងកាត់បានហើយសមូលិងតណ្ហាអពុយហាតិឆាតោបរិនិពុតោតិកាលណាយើងកាត់ផ្ដាច់យើងដកឡើងនៅតណ្ហាព្រមទាំងឫសគល់ហើយយើងរំលែងជាអ្នកមិនមានសេចក្តីប្រាថ្នានៅក្នុងខណ្ឌបញ្ចកនៅក្នុងភពនៅក្នុងលោកនេះផងហើយនឹងបរិនិព្វានកាត់តែតួងនឹងទេយើងលែងត្រូវការអ្វីទាំងអស់នៅក្នុងខណ្ឌបញ្ចកយើងលែងត្រូវការអ្វីទាំងអស់នៅក្នុងភពយើងលែងត្រូវការទាំងអ្វីទាំងអស់នៅក្នុងលោកដោយការមិនមានសេចក្តីត្រូវការនេះឯងក៏មិនមានសេចក្តីប្រកាន់ដោយការមិនមានសេចក្តីប្រកាន់ក៏មិនមានសេចក្តីតក់ស្លុតដោយការមិនមានសេចក្តីតក់ស្លុតនេះឯងចិត្តរបស់យើងរមែងរីករាយព្រោះចិត្តរបស់យើងរីករាយនេះឯងកិលេសក្នុងសន្តានចិត្តរបស់យើងរលត់ចំពោះខ្លួនយើងតែមួយនេះដោយស្វ័យប្រវត្តិនេះឯងដែលជាការរួចផុតអំពីចំណងអញ្ចឹងយើងជួជាមួយនៅព្រះពុទ្ធសាសនាឥឡូវនេះមានគឺមានគោលការណ៍ដែលយើងត្រូវស្ដាប់ហើយយើងត្រូវប្រតិបត្តិតាមតែក៏បន្តការប្រតិបត្តិតាមនៅគោលការណ៍នៃព្រះពុទ្ធសាសនានេះវាសំខាន់វានៅលើយើងតែយើងចំណូលចូលចិត្តដែលត្រាច់រង្គត់នៅក្នុងវត្តអសង្សារក្នុងភាពជាអ្នកជាប់ចំណងឬក៏យើងជាអ្នកមិនមានចំណងជាប់នេះជារឿងសម្រេចរបស់ខ្លួនយើងណាដែលបងមានអូតែវិញក៏តែនៅជាប់ចំណងមានផ្ទះសំណាក់មែនក៏នៅជាប់ចំណងឃើញទេអញ្ចឹងយើងមើលយើងជាសម្រេចមើលយើងថាតើយើងកប់បីត្រាច់អង្គត់នៅក្នុងវត្តសង្សារនេះក្នុងភាពជាអ្នកជាប់ចំណងឬក៏នៅពេលដែលយើងកំពុងជួបព្រះសម្មាសម្ពុទ្ធនេះយើងខំប្រឹងប្រែងប្រតិបត្តិនៅក្នុងបដិទទារបស់ព្រះអង្គឲ្យជាបុគ្គលជាអ្នកមិនមានចំណងជាប់នេះជារឿងសម្រេចរបស់យើង
សូមអនុមោទនីសូមអញ្ជើញលោកគ្រូធម្មចារ្យទាំងពីរសម្ដែងពធតាមដានទៅក៏សូមអញ្ជើញបាទគណៈសូមនមស្ការថ្វាយបង្គំចំពោះព្រះត្រៃរតន៍ដែលជារតនៈដល់ដល់ឧត្តមប្រសើរគង់ខ្ពស់លើសលោកឯសូមនមស្ការថ្វាយបង្គំចំពោះកណ្ណាមចាស់ប្រសងគ្រប់ព្រះអង្គជាទីគោរពសក្ការៈមានចាស់គ្រូព្រះមហាថេរៈព្រះថេរៈច្រើនព្រះអង្គគុណណដែលមានប្រកដីនិមន្តចូលរួមនៅក្នុងថ្ងៃសិក្សារៀនសូត្រក៏ដូចជាថ្ងៃបកតិឧបោសថសិលហើយក៏សូមអរគុណដ៏ជ្រាលជ្រៅចំពោះព្រះមហាវិមលដែលព្រះអង្គមានប្រតីណានឹករលឹកណាទៅតាមខែមុនសំរដូវហើយបានណាមានសង្កដីកាណាប្រដាំផ្ញើតាមពុទ្ធបរិស័ទទាំងនៅខេត្តសៀមរាបណាពំនាំនៅសម្ពុទ្ធកថាណាជូនដល់លោកគ្រូដែលជាអ្នកមានឧបការៈគុណនៅក្នុងព្រះសាសនាគុណហើយក៏សូមអរគុណដល់ពុទ្ធបរិស័ទយើងទាំងអស់ណាទាំងលោកគ្រូអ្នកគ្រូដែលបានជើញពីខាងសៀមរាបនឹងមកគុណានៅក្នុងសភាពនៃចិត្តជាបុណ្យណាប្រព្រឹត្តទៅជាប្រយោជន៍ណាសម្រាប់ណារៀងរៀងព្រះអង្គរៀងខ្លួនគណៈសូមថ្លែងបង្គំចំពោះលោកគ្រូជាម្ចាស់ទាំងពីររូបទាំងដែលគោរពកោតក្រែងនិងដែលស្ដីដឹងគុណយ៉ាងក្រៃលែងសូមគោរពដល់លោកគ្រូបងនិងធម្មាចារ្យចិនចំណិតដែលគោរពកោតក្រែងសូមគោរពដល់ពុទ្ធបរិស័ទយើងទាំងអស់គ្នាដែលស្ដីដឹងគោរពជ្រះថ្លាគណៈសូមអនុមោទនាចំពោះធម្មកថារបស់លោកគ្រូជាម្ចាស់ទាំងពីររូបដែលបានប្រកាសសម្ដែងដែលយ៉ាងពីររូបណាបញ្ជាក់បង្ហាញអំពីគុណានុភាពនៃព្រះសាសនាដែលជាទីជ្រះថ្លារីករាយនៃពុទ្ធបរិស័ទយើងគុណាហើយក៏ប្រកាសសម្ដែងអំពីវត្តបដិបត្តិណាទាំងពុទ្ធបរិស័ទយើងហោះបព្វជិតពុទ្ធទៅជាប្រយោជន៍និងបង្ហាញអំពីផ្លូវដែលជាហេតុធ្វើឲ្យរួចរដោះចាកណាចំណងគឺសង្យោជនៈជាគ្រឿងចងនឹងហើយអ្នកលឹកទៅឃើញនៅក្នុងនឹងសង្យុត្តនិកាយខន្ធវីរវៈនឹងមេដកលេខ33ហ្នឹងក៏ព្រះអង្គប្រាស់សម្ដែង
ខ្ញុំពីណាសុភាពណារសាប់រសាល់នៃសត្វលោកដែលមិនបានស្ដាប់មិនបានសិក្សាក្នុងធម៌របស់សប្បុរសណាមិនបានស្ដាប់មិនបានសិក្សាក្នុងធម៌របស់ព្រះអរិយៈក៏រមែងមានការរសាប់រសាល់គុណាធ្វើឲ្យសភាពលំបាកណាប្រព្រឹត្តទៅជាទុក្ខមានសេចក្តីរសាប់រសាល់ហ្នឹងព្រោះអាការរសាប់រសាល់នេះគុណាព្រះអង្គត្រាស់សម្ដែងឲ្យមាន2ប្រការមួយគឺរសាប់រសាល់ផ្លូវកាយណាហើយមួយទៀតគឺរសាប់រសាល់ផ្លូវចិត្តគុណាផ្លូវចិត្តនឹងក៏មានបុគ្គលខ្លះទៀតក៏មានការរសាប់រសល់ផ្លូវកាយតែមិនរសាប់រសល់ផ្លូវចិត្តទេហ្នឹងដូចម្ដេចហ្នឹងឯងបានលោកសំដែងតាក់ទងជាមួយនឹងពុទ្ធជនដែលមិនបានស្ដាប់មិនបានសិក្សាក្នុងធម៌របស់សប្បុរសអីសប្បុរសហ្នឹងក៏សំដៅដល់ព្រះសម្មាសម្ពុទ្ធនឹងហើយទៀតគុណាទៅតាមន័យនៃព្រះអត្តកថាដែលលោកណាខៃពាកសប្បុរសព្រះអរិយអីហ្នឹងហ្នឹងឯងមិនបានសិក្សាមិនបានស្ដាប់ក្នុងធម៌របស់ព្រះអរិយណារំលែងពិចារណានៅរូបនេះឯងថាជាខ្លួនពិចារណានៅរូបកាយហ្នឹងណាទេគុណាហើយរូបកាយហ្នឹងគឺរូបយើងហ្នឹងឯងគុណាគ្រប់ព្រះអង្គគ្រប់គ្នាហ្នឹងដែលពីបាតជើងទៅដល់ចុងសក់ណាចុះមកក្រោមពីចុងសក់ដល់បាតជើងទៅតឹងមួយហាត់បណ្ដោយមួយភៀមហ្នឹងណាបូកលាបដោយសាច់និងឈាមបាត់ដោយស្បែកសម្គាល់លើរូបដែលប្រជុំដោយមហាភូតរូប4នឹងឯងថាជាខ្លួនគាត់ថានឹងឯងពិចារណាឃើញនៅការសោយនៅអារម្មណ៍ថាជាទុក្ខជាសុខមិនសុខមិនទុក្ខនឹងឯងថាជាខ្លួនគាត់ថាពេលសុខទៅក៏យើងសុខទៅពេលមិនសុខទេណាឈឺទៅតាមផ្លូវកាយឬក៏មិនសុបាយចិត្តណាជាទោមនស់ណាបតិខៈថ្នាំងថ្នាក់ទៅក៏យើងនឹងឯងជាអ្នកកើតទុក្ខណាជាអ្នកលំបាកចិត្តជាអ្នកឈឺចិត្តហ្នឹងឯងនឹងពិចារណាឃើញនៅវេទនាហ្នឹងឯងថាជាខ្លួនណាពិចារណាចំពោះសញ្ញាធម្មជាតិដែលចំណាំនៅអារម្មណ៍ការស្គាល់នៅអារម្មណ៍ទាំងឯងថាជាខ្លួនគណៈពិចារណាឃើញនៅសង្ខារទាំងឡាយមាន
ណាសទ្ធិសតិហិរិអោតបៈជាដើមឬក៏ថាពិចារណាឃើញនៅលោភៈទោសៈមោហៈនឹងឯងថាជាខ្លួនខ្លួនជាអ្នកត្រេកអរពេញចិត្តខ្លួនជាអ្នកតោះចិត្តខ្លួនជាអ្នកមានសទ្ធិខ្លួនជាអ្នកធ្វើបុណ្យអីអីចឹងទៅហ្នឹងគឺពិចារណានៅក្នុងសង្ខារទាំងឡាយនឹងឯងថាជាខ្លួនពិចារណាឃើញនៅវិញ្ញាណអាការដែលដឹងណានឹងឯងណាថាជាខ្លួនខ្ញុំឃើញណានរណាអ្នកឃើញខ្ញុំអ្នកឃើញអាការៈឃើញហ្នឹងគឺខ្ញុំខ្ញុំលឺខ្ញុំធំក្លិនខ្ញុំដឹងរសខ្ញុំដឹងនៅផោតពៈក្តៅត្រជាក់រឹងទន់តឹងញ័រអាការនឹកគិតរឿងរ៉ាវអតីតក្តីអនាគតក្តីឬក៏បច្ចុប្បន្ននឹងក្តីអាការគិតហ្នឹងគឺខ្ញុំហ្នឹងហើយអាហ្នឹងឈ្មោះថាពុទ្ធជនរមែងពិចារណាឃើញថារូបវេទនាសញ្ញាសង្ខារវិញ្ញាណថាជាខ្លួនណាពិចារណាឃើញនៅខ្លួនមានរូបមានវេទនាសញ្ញាសង្ខារវិញ្ញាណក៏ណាបើរូបមិនមែនជាខ្លួនទេក៏ខ្លួនមានរូបអញ្ចឹងទៅបើវេទនាការសោយនៅអារម្មណ៍ហ្នឹងមិនមែនខ្លួនទេក៏ខ្លួនមានវេទនាហ្នឹងហ្នឹងហើយខ្លួនមានសញ្ញាខ្លួនមានសង្ខារខ្លួនមានវិញ្ញាណហ្នឹងហើយហ្នឹងគឺពុទ្ធជនដែលមិនបានស្ដាប់មិនបានសិក្សាក្នុងធម៌របស់ព្រះដែលមានពុទ្ធិរបស់ព្រះអរិយៈណាហ្នឹងឯងក៏រំលែងពិចារណាឃើញថារូបនឹងជាខ្លួនខ្លះទៅខ្លួនមានរូបខ្លះទៅរូបនៅក្នុងខ្លួននឹងខ្លះទៅហើយខ្លួននៅក្នុងរូបនឹងខ្លះទៅគណៈដោយអំណាចនៃការពិចារណាយ៉ាងនេះឯងកាលបើរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងឯងប្រែប្រួលណាសេចក្តីទុក្ខទោមនស្សណាសេចក្តីចង្អៀតចង្អល់ចិត្តក៏រមែងកើតឡើងបុគ្គលប្រភេទនេះឯងឈ្មោះថាកាយក៏រសាប់រសល់ចិត្តក៏រសាប់រសល់ប្រៀបដូចជាបុគ្គលដែលត្រូវណាសមួយហើយរមែងត្រូវសមួយទៀតអញ្ចឹងហ្នឹងហើយរីឯព្រះអរិយៈនៅក្នុងសាសនានេះលោកមិនបានពិចារណាឃើញថារូបជាខ្លួនហ្នឹងហើយខ្លួនមានរូបរូបនៅក្នុងខ្លួនខ្លួននៅក្នុងរូបទេកាលបើរូបនឹងឯងវេទនាសញ្ញាសង្ខារវិញ្ញាណមានការប្រែប្រួលទៅគឺណាចិត្តរបស់ព្រះអរិយបុគ្គលនោះមិនប្រកបទៅដោយក្តីទុក្ខទោមនស្សសេចក្តីចង្អៀតចង្អល់ចិត្តឡើយព្រោះអីព្រោះមិនបានប្រកាន់ថារូបនឹងជាខ្លួនគឺណាមិនបានប្រកាន់ថាខ្លួននឹងឯងមានរូបនឹងឯងនឹងជាដើមអញ្ចឹងទៅណានេះឈ្មោះថាជាបុគ្គលមានកាយរសាប់រសល់តែមានចិត្តមិនរសាប់រសល់គណាអញ្ចឹងក៏ពុទ្ធបរិស័ទយើងក៏បីសិក្សាគណាទៅតាមនៃសិក្ដីដែលព្រះធម្មសេនាបតីជាអ
កសាវៈក្នុងព្រះសាសនាយើងនេះព្រះអង្គទ្រង់ទូនមានណាដល់កហបតីគឺអ្នកកលៈបីតាក៏ដូចជាហ្នឹងហើយទូនមានដល់យើងទាំងអស់គ្នានៅក្នុងការពិចារណាសិក្សាចំពោះកាយខ្លួនឯងហ្នឹងណាគុណាព្រោះជាប្រកដីហ្នឹងគឺថាក្នុងសម័យដែលចិត្តកើតឡើងរំលែងជាប់មកដោយទិដ្ឋិហ្នឹងឯងគឺសកាយៈទិដ្ឋិហ្នឹងពេលណាវេលាណានៅពេលដែលយើងបានដឹងខ្លួនឡើងជាមួយគ្នានឹងការបានដឹងខ្លួនហ្នឹងវាមានខ្ញុំហ្នឹងកើតជាមួយការដឹងហ្នឹងយើងសង្កេតមើលហើយអាខ្ញុំដែលមានជាមួយគ្នានឹងការដឹងហ្នឹងខ្ញុំហ្នឹងគឺជាទិដ្ឋិជាសកាយៈទិដ្ឋិហ្នឹងឯងដែលប្រព្រឹត្តទៅធ្វើឲ្យមានសេចក្តីក្រវល់ក្រវាយតាមផ្លូវចិត្តហ្នឹងណាហើយដល់ច្រើនហ្នឹងគឺថាសត្វលោកយើងនេះគឺខ្វល់ខ្វាយតាមផ្លូវចិត្តហ្នឹងហើយទេគុណណាកាយហ្នឹងមិនជាប្រមាណទេប៉ុន្តែសំខាន់រឿងចិត្តហ្នឹងឯងណាដែលត្រូវដឹករូលដោយអំណាចនៃកិលេសណានឹងត្រូវប្រែប្រួលទៅដោយសភាពខ្លួនឯងណាដោយខ្លួនឯងហ្នឹងគឺថាវាមានសភាពមិនឋិតថេរទៀងទាត់ហ្នឹងអញ្ចឹងទៅក៏ជាបច្ច័យធ្វើឲ្យមានសេចក្តីខ្វល់ខ្វាយណាជារឿយរឿយអញ្ចឹងទៅអញ្ចឹងគឺអាការដែលយើងមកកំណត់ដឹងចំពោះកាយខ្លួនឯងនេះទៅតាមសេចក្តីពិតនៅរូបណារូបខណ្ឌហ្នឹងគឺថាជារូបហ្នឹងហើយហើយរូបហ្នឹងដោយសេចក្តីអធិប្បាយទៅគឺថាជាធាតុមិនដឹងទេរូបដឹងណាហើយតាំងពីចុងសក់ដល់បាតជើងហ្នឹងតែតឹងមួយហាត់បណ្ដោយមួយភៀមហ្នឹងគឺថាវាមានលក្ខណៈមួយមិនដឹងលើអារម្មណ៍ហើយពុទ្ធបរិស័ទយើងពិចារណាទៅនឹងអាចយល់បានហ្នឹងទីហោថាដូចជាណាឆ្អឹងនៅក្នុងសាច់យើងហ្នឹងចិត្តឆ្អឹងហ្នឹងក៏វាអត់បានដឹងថាខ្លួនឯងមានសាច់ហ្នឹងបោកបិទលាបពីខាងក្រៅទេណាទាំងសាច់ហ្នឹងដែលបោកលាបឆ្អឹងអំពីខាងក្រៅហ្នឹងក៏អត់ដឹងថាខ្លួនឯងហ្នឹងវាមានអាការបោកបិទអីក្នុងឆ្អឹងហ្នឹងដែរណាហ្នឹងហើយឬក៏ថាយើងប្រៀបធៀបជាមួយគ្នានឹងសាកសពណាដែលវិញ្ញាណទៅប្រះហើយនេះហ្នឹងហើយនៅសល់សាកសពណាស្ដូកស្ដឹងទៅដាក់ទៅកន្លែងណានៅកន្លែងហ្នឹងឯងរហូតដល់ទៅថាយកទៅបូជាណាក្នុងភ្លើងហ្នឹងទៅទៀតក៏សាកសពហ្នឹងអត់មានអត់មានកម្រើកដែរហ្នឹងហើយយ៉ាងណារូបដែលយើងកំពុងមានជីវិតរស់នៅហ្នឹងរូបហ្នឹងក៏អត់ដឹងដែរមានសេចក្តីថាមិនដឹងហ្នឹងហើយមិនដឹងណាដាប់បានណាគឺណោះណាពាក្យថាមិនដឹងហ្នឹងហ្នឹងហើយប៉ុន្តែដែលឥឡូវនេះយើងកំពុងដឹងនេះណាតើដឹងនឹងជារូបឬក៏ជាវត្ថុដតីផ្សេងក្រៅអំពីរូបណាបើយើងនិយាយគ្នាថារូបនឹងវាធៀបអត់ដឹងហ្នឹងហើយដូចជាមហាប្រាសាទហ្នឹងអញ្ចឹង
បានដឹងថាមានពុទ្ធបរិស័ទយើងជួបជុំគ្នាណាស្ដាប់ពធសំដែងពធអីចឹងដែរទេណាប្រសាទហ្នឹងណាអត់ទេហ្នឹងហើយអញ្ចឹងអ្វីដែលដឹងនៅក្រៅប្រសាទហ្នឹងគឺមានពុទ្ធបរិស័ទយើងឯងណាគុណចាស់ញាតិញោមហ្នឹងយ៉ាងណាកាយទាំងមូលរបស់យើងដែលយើងមិនទាន់មានវិញ្ញាណប្រាស់ទៅអីក៏ដោយប៉ុន្តែកាយហ្នឹងក៏ឈ្មោះថាមិនដឹងហ្នឹងហើយអត់ដឹងអីទេណាប៉ុន្តែវាមានភាពដឹងអាស្រ័យកាយហ្នឹងហើយអញ្ចឹងអាការដឹងដែលអាស្រ័យកាយហ្នឹងការដឹងហ្នឹងជារូបឬក៏ជាភាពដតីផ្សេងអំពីរូបណាអាហ្នឹងយើងអាចគិតឃើញទៅពិចារណាទៅយើងនឹងបានដឹងថាអញ្ចឹងអាការៈដែលដឹងហ្នឹងដែលយើងបានកំណត់ណាសិក្សាទៅជាមួយគ្នានឹងរូបដែលជាធាតុមិនដឹងហើយនេះណាទទួលព្រមណាប្រកបនៅក្នុងចិត្តថារូបគឺជាធាតុមិនដឹងហើយហ្នឹងអញ្ចឹងស្អីដែលដឹងនៅក្នុងកាយហ្នឹងអញ្ចឹងអាការៈដឹងដែលនៅក្នុងកាយនេះគឺមិនមែនជារូបតែម្ដងហ្នឹងគឺបានដឹងថាក្នុងកាយនេះវាត្រូវមានណាចំណែកនៃធម៌ពីរយ៉ាងពិតប្រាកដគឺមួយជាធាតុមិនដឹងមួយជាធាតុដឹងអញ្ចឹងបើកាយនឹងមួយជាធាតុមិនដឹងដូចជារូបវាអីអញ្ចឹងហើយមួយទៀតជាធាតុដឹងក្រៅអំពីរូបនឹងគូអីយើងនឹងទៅប្រកាន់កាយនឹងថាជាសត្វណាគូអីយើងទៅប្រកាន់ថាកាយនឹងគឺជាមនុស្សជាយើងឃើញទេគណៈអានឹងឯងដែលប្រព្រឹត្តទៅជាតួបញ្ញាជាតួញាណណាហើយក៏ធ្វើនៅណាចំណងគឺសង្យោជនៈហ្នឹងឲ្យដាច់ប្រព្រឹត្តទៅជាកុសលណាដោយលោកគ្រូណាជាម្ចាស់ធម្មអំទិតបានរំលឹកអញ្ចឹងគេថាជាកុសលដែលប្រព្រឹត្តទៅដោយមិនមានអវិជ្ជាជាបច្ច័យគណៈជាប្រកដីនឹងអញ្ចឹងអញ្ចឹងខ្ញុំណាបានឱកាសណាអនុញ្ញាតអំពីម្ចាស់គ្រូលោកគ្រូជាម្ចាស់ចូលរួមនៅក្នុងសេចក្តីនៃពធមានប្រមាណប៉ុណ្ណេះទៀតក៏សូមណាញាតិញោមពុទ្ធបរិស័ទទាំងត្រេកអរអនុមោទនាក្នុងបុណ្យកុសលក្នុងថ្ងៃនេះគ្រប់គ្នាទាំងសូមអនុមោទនាសាធុសាធុទាំងសូមអញ្ជើញទៅម៉ោងម៉ាម៉ោង 7:04 ហ្នឹងណាម៉ោង 5 កន្លះអូណាសូមអនុញ្ញាតព្រះគ្រូជាម្ចាស់អនុញ្ញាតពីប្រគំម្ចាស់ព្រះបញ្ញាចោតោសូមអនុញ្ញាត10នាទីណាដើម្បីទទួលបេសន្ធារៈណាមកចន្ទោនឹងសូមអនុញ្ញាតក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះត្រៃរតន៍ដែលដល់សម័យក្រុមកោក្រៃសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់គ្រប់ព្រះអង្គដែលគង់ប្រថាប់នៅក្នុងទីនេះនឹងសូមក្រាបថ្វាយបង្គំដោយស្មោះដោយសេចក្តីគោរពកោតក្រែងចំពោះសម្តេចព្រះវិមលដែលគង់ប្រថាប់នៅនាវត្តរាជបូរទាំងជាមលប់ដ៏ត្រជាក់របស់កូនចៅប្រុសស្រីឬក៏ភិក្ខុសាមណេរនៅក្នុងវត្តណាពុទ្ធបរិស័ទដែលចូលបានឱកាសព្រះអង្គជាទីពឹងទីរលឹកណាសូមក្រាបថ្វាយបង្គំនមស្ការដោយសេចក្តីគោរពកោតក្រែងសូមណាក្រាបថ្វាយបង្គំព្រះលោកម្ចាស់ព្រះបញ្ញាបច្ចោតោដែលព្រះអង្គរៀបចំនៅកន្លែងកឋិនទាននឹងហើយរៀបចំជាពិធីដង្ហែកឋិនអីនឹងមានអីអាស្អីហើយដូចយន្តហោះណាស្អីនោះអាស្អីនេះថតពីលើណាអាត្រូវអីនោះណាថតនឹងគឺថាកឹកកក្រែងណា
ឆ្នាំ2019ហ្នឹងគឺថាញាតិញោមសบายរីករាយក្នុងពេញបុណ្យកសលណានឹងសូមការថ្វាយបង្គំគ្រប់ពលករតំណិតជាម្ចាស់សូមការថ្វាយបង្គំគ្រប់ពលករធម្មបណ្ឌិតដែលជាលោកគ្រូដ៏ល្អបានបង្ហាត់បង្ហាញបង្រៀននៅពធជាច្រើនឆ្នាំកន្លងមកហើយបានសែកគប់និងលោកគ្រូតែក៏មានការយល់ដឹងបានខ្លះខ្លះណាមានធ្វើឲ្យជីវិតនឹងមានពលឺប្រហែលពលឺពេលពេកយល់ទៅតែនៅក្រំបាយជាងងឹតឈឹងណាបានផ្លែតផ្លែតមកផ្លែតមកផ្លែតមកដឹងថាធម៌នេះគួរប្រព្រឹត្តធម៌នេះមិនគួរប្រព្រឹត្តប៉ណ្ណឹងក៏គួរសមហើយទាំងណាអ្វីដែលថាគួរធ្វើអ្វីដែលមិនគួរធ្វើហើយបុណ្យកសលក៏ដឹងបុណ្យថាបុណ្យដែលធ្វើហ្នឹងតើធ្វើយ៉ាងម៉េចដើម្បីកុំឲ្យមានអវិជ្ជាជាបច្ច័យនោះយើងអាចយល់ដឹងនៅខ្លួនឯងយ៉ាងណាគឺបំណងទៅកាន់ព្រះនិព្វានហ្នឹងឯងមានតែបុណ្យបំណងទៅនឹងទេនឹងបានផុតអំពីអវិជ្ជាបើយើងប្រាថ្នានៅតម្លៃតែងតាំងភពភូមិអីហ្នឹងគឺថាវានៅតែជាប់ស្អិតទៅទេណាអញ្ចឹងគឺទុកជាមិនប្រាថ្នាក៏នៅតែបានអញ្ចឹងថ្នាក់ព្រះនិព្វានបន់នៅតែបានបន់ធំជាងអ្នកប្រាថ្នាប្រាថ្នាភពទៅទៀតមួយប្រាថ្នាព្រះនិព្វានមួយប្រាថ្នាភពដល់បន់សម្រេចមកអ្នកដែលប្រាថ្នាព្រះនិព្វានទៅដល់ឋានតបសិតអីនោះហើយអ្នកដែលប្រាថ្នាភពនោះត្រឹមតែវត្តអីនឹងទៅដល់ផងណាបន់ដូចគ្នាការប្រាថ្នាវាស្ទុះសន្ទុះនៃកម្លាំងនឹងវាដល់ខ្លាំងអញ្ចឹងទៅណានឹងសូមគោរពពលគ្រូធម្មចារ្យហើយចម្រើនដល់សេចក្តីគោរពតែងតែជួយចូលរួមក្នុងធម្មសន្ទនាព្រះធម៌នៅបទនេះនេះហើយក៏ជាប្រធានគណៈកម្មការវត្តព្រះមហាគុណកតរៀបចំអីរងកឋិនអីក្រឹកក្រៃសម្បើមកខ្ញុំអត់បានទៅជួយទេសូមទោសហើយណាកាលណាមាននាមឈ្មោះប៉ុណ្ណឹងទេតែបងឡាំធានអីក៏នៅនឹងអស់ហើយអញ្ចឹងក៏សូមអនុញ្ញាតគោរពពលគ្រូធម្មចារ្យសោមរតនៈអំប្រោកគ្រប់ញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងណាសូមអនុញ្ញាតក្រាន់តែអរតនីពីព្រះគថាទេបើរតនេទៅខ្ញុំបើអត់គៀថាយើងចេញណាតើមានគៀថាយងណាហើយក៏ជាគៀថាដែលតាកតងនឹងលោកគ្រូអគ្គមនិតសំដែងលោកគ្រូធម្មនិតសំដែងលោកគ្រូធម្មចារ្យហើយចាំបានលើកមកនោះក៏តំណាក់តំណងនឹងព្រះគថាដែលព្រះអង្គទ្រង់ប្រកាសសំដែងនៅក្នុងបូរាភេទសូត្រណានៅក្នុងអត្តកៈនេះអត្តកៈវៈនឹងក្នុងបេដកលេខ54ក៏មាននឹងសតនិបាតដែលគ្រូរៀបរាប់ពី310ប្រមាណមានមកញាតិញោមពីរោះក៏ដល់រៀបចំរៀបរាប់ប៉ុណ្ណោះក៏ពីរោះហើយទាំងទីខនិកាយចាប់ពីលេខ14ដល់លេខ10ប្រមាណ19អញ្ចឹងទៅដែលថាមានសេនខណ្ឌវៈអីបន្តបន្តមកហើយក្រាន់តរាប់នឹងក៏មានពីរោះដែរត្រូវរៀនទៀតឥឡូវនេះលោកគ្រូពង្រៀនដល់ចូលដល់មកទៅចិត្តដល់ចូលរៀនចប់អស់ហើយណាចាំអស់ហើយបើរៀនដូចទៅអស់ដែរណាអស់តាមរៀនហ្នឹងដែរទៅបាត់ទៀតទៅណាអញ្ចឹងសង្ឃយុត្តនិកាយអីហ្នឹងគឺថាពីរោះពីរោះព្រះគាថាហ្នឹងនៅក្នុងសតនិបាតបេដកលេខ54ហ្នឹងក៏មាននៅក្នុងនិទេសហ្នឹងក៏មានដែរជាណាមហានិទេសនៅក្នុងបេដកលេខ65នៅ65 64 65អីហ្នឹងចូលនិទេសហ្នឹងក៏បន្តទៅអញ្ចឹងយើងសិក្សាហ្នឹងគឺព្រះអង្គបានប្រកាសហ៎កាន់តែពីគាថាយើងយកមកសិក្សាតែព្រះអង្គប្រកាសនឹងដំណើរនៃការបំពេញបុណ្យនឹងយ៉ាងម៉េចព្រះអង្គប្រកាសសម្ដែងថាយស័កនិសយតាណថេបុគ្គលណាដែលមិនមានអានិស័យអានិសយតានឹងគឺថាជាទីអាស្រ័យឬក៏ជានិស័យនឹងដោយតណ្ហានិស័យដោយទិដ្ឋិនិស័យនឹងវាអត់មានណថេនឹងអត់មានញត្តវាធម្មអនិសិតោ
ហើយគឺថាដឹងនៅធោញាប់ស្វានឹងដឹងហើយធម្មគឺធោហ្នឹងគឺសច្ចៈធោហ្នឹងដឹងនៅសច្ចៈធោអនិច្ចតោនឹងមិនអាស្រ័យដោយតណ្ហានឹងទិដ្ឋិភវេភវេយៈវិភវេយៈភវេយៈវិភវេយៈវេថាវេមកទៀតមកឬចឹងទៅណាយស្សៈតណ្ហាយស្សៈអ្នកវិជ្ជតិតណ្ហាយស្សៈអ្នកវិជ្ជតិ88មកទៅគឺបុគ្គលនឹងគឺថាមិនមាននៅតណ្ហាដល់មិនអាស្រ័យតណ្ហានឹងទិដ្ឋិបុគ្គលនោះតណ្ហាគាត់មានអ្នកវិជ្ជតិគាត់មានអត់មានតណ្ហាដែលប្រព្រឹត្តទៅដោយប្រកាន់ថាសាស្តតៈទិដ្ឋិឬក៏ប្រកាន់ដល់ឧឆេតៈទិដ្ឋិអត់មានប្រកាន់ពីរនឹងទេដល់អត់ប្រកាន់ពីរនឹងទេតាំងព្រូមិឧបសន្តោតិកាមេសុអនបេខេណាគេថាយស្សៈនិវិជ្ជន្តិអតារិសោវិសតិកាគឺបុគ្គលរមែងចូលទៅស្ងប់រងាត់ចូលទៅស្ងប់រងាត់មិនអាឡោះអាឡ័យក្នុងកាមហើយក៏កាត់បងមិនមាននៅគន្ធៈជាគ្រឿងដោតក្រងនេះគន្ធៈធัวនេះមុនតណ្ហាគន្ធៈហ្នឹងក៏វានៅក្នុងអង្គធัวហ្នឹងក៏វាអភិជាអភិជាកាយគន្ធៈណាជាបាបជាកាយគន្ធៈឯហ្នឹងហើយចឹងទៅគឺបុគ្គលហ្នឹងរមែងរួចផុតអំពីគឺថាមិនដល់ថាបានឆ្លងផុតអំពីវិសតកាតណ្ហាតណ្ហាដែលវាផ្សាយទៅនៅហើយក្នុងព្រះអតកថាព្រះអង្គបញ្យល់ពីញាត់ត្វាធម្មងនេះបើបុគ្គលណាមិនបានឃើញនៅធัวនឹងទេមិនបានដឹងនៅសច្ចៈធัวនឹងទេគឺថាតណ្ហានិតិវាចាប់យកវាតែងអាស្រ័យនៅនឹងបើបុគ្គលណាដឹងនៅធัวតាមសេចក្តីពិតហើយតណ្ហានិតិហ្នឹងថារមែងមិនកាន់យកទេអញ្ចឹងដោយលោកគ្រូធម្មដិតជាម្ចាស់តែអរតនីមកគឺថាត្រូវតែឃើញនៅសច្ចៈធัวនឹងប៉ុន្តែមិនមែនបតិសេធបំទេបនទាំងអស់ឧបការៈទាំងអស់ប៉ុន្តែបនទាំងអស់នឹងគឺថាឧបការៈមកដើម្បីអប់រំនៅសតិប្រធានហើយបើមិនអប់រំសតិប្រធានវិបស្សនាទេវាមិនអាចធ្វើសច្ចៈធัวតាមសេចក្តីពិតទេបើតោះតែឃើញទៅតាមសេចក្តីពិតអានឹងតោះវិបស្សនាតោះធម្មញ្ញធម្មញ្ញាបើថាតោះធម្មញ្ញាធម្មញ្ញាដឹងធัวណាធម្មញ្ញានឹងញាត់ស្វាធម្មញ្ញធម្មញ្ញានឹងឯងធម្មញ្ញានឹងវាចូលដំណើរនៃវិបស្សនាឯងអញ្ចឹងបានថាយើងតន់ពុទ្ធសាសនាដែលលើកំពុងតាំងនៅកំពុងថិតនៅនេះព្រះធម៌មាននឹងគឺថាស្ដាយពេលវេលាមែនទេខ្ញុំកណៃបាទស្ដាយតែខ្លួនឯងហ្នឹងស្ដាយពេលវេលាដែលវាមានឱកាសនៅតិចតួចមិនដឹងថាស្អែកឬក៏យប់នេះផងទេណាយើងធ្វើដំណើរទៅហ្នឹងគឺថាមិនអាចណាមួយសន្និដ្ឋានទៅខ្ញុំដល់កថានេះខ្ញុំរៀបចំស្អីស្អីអានោះគេទៅសន្និដ្ឋានទៅគេទៅគិតទៅតែដំណើរនៃជីវិតហ្នឹងគាត់មានណាមួយគិតថាទេខ្ញុំអីទេអាមអីទេលោតែខ្លួនឯងទេបោកតែខ្លួនឯងហ្នឹងទេកុំឲ្យញាតិញោមចាណាខ្លួនឯងបោកតែខ្លួនឯងទេខ្ញុំអីទេឆ្នាំក្រោយការកូនឆ្នាំក្រោយការកពើអាណាការណាការហ្នឹងបើទៅថាវាបោកប្រាក់តែខ្លួនឯងដល់ពេលទៅវិញគឺថាអត់បានប្រាប់ទេញាតិញោមស្ដាប់ដំណឹងហើយ5នាក់នៅកំពង់ធំមានបានប្រាប់ឯណាកាច់ចគូខោប្លង់ហ្មងក្លាប់ប្រមាណជាន់នោះអស់ទាំង5នាក់ហើយមានបានប្រាប់នៅក្មេងៗផងហើយចុះដំណើរជីវិតយើងហ្នឹងវាមិនមែនតែគ្រោះថ្នាក់ចរាចរណ៍ទេមួយណាអណាផែនដីរំជួយពងនៅនៅរំជួយគ្រប់មកឥឡូវយើងទៅពឹងអីឥឡូវពឹងតែពឹងដីនឹងមិនមាំតមកខ្ញុំពឹងដីមាំណាខ្ញុំរឹងមាំដល់ដីជួយហើយទៅធ្វើម៉េចទៅធ្វើម៉េចមិនដឹងថាធ្វើតែទៅពឹងឯណាខ្ញុំឃើញគេរត់ចុះរត់ឡើងមិនដឹងថារត់ទៅណានៅនេប៉ាល់នៅអីទៅមហឹកដីឬនៅជប៉ុននៅអីនេះគេថារំជួយមកមិនដឹងថារត់ទៅណាបើដីនឹងប្រេះហើយរត់ទៅប្រេះមកធ្លាក់ទៅសុបស្រួលមិនប្របាអីកោះខ្មៅមកធ្វើបន់នេះផងទេដ
ដំណើរនៃជីវិតនេះវាត្រូវប្រព្រឹត្តទៅអញ្ចឹងអញ្ចឹងគឺថាត្រូវតែប្រឹងប្រែងកុំឲ្យខណៈនឹងកន្លងទៅអញ្ចឹងព្រះអង្គប្រកាសថាឲ្យឃើញធូរនេះគឺវត្តហាត់ទាំងឯងវត្តហាត់ទៅតាមផ្លូវភ្នែកដោយព្រះអង្គបានប្រកាសហើយយ៉ាងភិក្ខវេអ្នកតំមហាកាំងតាំងបច្ចៈហថាបច្ចៈហថាតាំងវោបហៃណងហេតាយៈសុខាយៈវិសតិម្នាក់ពិភពទាំងឡាយរបស់ណាដែលមិនមែនជារបស់អ្នកទាំងឡាយបើមិនមែនរបស់យើងណាតែយើងគូប្រមូលមកទេបើមិនមែនជារបស់យើងលះបង់របស់នឹងទៅបើអ្នកលះបង់របស់នឹងហើយគឺគឺថារមែងបាននៅប្រយោជន៍បាននៅស្ត្រីសុខណាហើយយកមិនសន្តានពីរឿងចាក់ខំទាំងហ្នឹងអញ្ចឹងវាចូលចាក់ខំភិក្ខវេហ្នឹងហើយអ្នកតំមហាកាំងហ្នឹងភ្នែកហ្នឹងមិនមែនជារបស់អ្នកទាំងឡាយទេអ្នកទាំងឡាយចូលលះបង់ទៅវិភាសាពីរឿងលះបង់ភ្នែកលះបង់យ៉ាងម៉េចដូចខ្វះក្របភ្នែកយ៉ាងម៉េចទេលះបង់ដោយឆន្ទរិយៈគឺមិនប្រកាន់នៅភ្នែកថាជារបស់បាទខ្លួនតាភ្នែកជាច្បាស់ដាកាយបន្តបន្តនោះស្អីវិញវាអត់មានទេវាគ្រាន់តែតែមួយដំណើរមួយដំណើរទេអញ្ចឹងដំណើរនៃជីវិតនឹងគឺថាសូមអនុមោទនានិបនកសលពីញាតិយោគ្រប់គ្រប់គ្នាហើយក៏យើងបដិបត្តិនៅសតិប្បដ្ឋានបដិបត្តិទាំងវិបស្សនានឹងគឺថាក្នុងជីវិតប្រចាំថ្ងៃយករមែងបាននៅសក្តិសិទ្ធិសក្តិចម្បានដោយការមិនហួងហើយអ្វីវិញនៅក្នុងលោកនេះគឺសូមអនុមោទនាសូមប្រកែនកម្មវិធីកូនចាស់សន្តចិត្តតោនិមន្តមកហើយសូមនិមន្តតាដើម្បីបន្តសន្ទនាព្រះធម៌តាចេះគ្រូទៅនឹងសំលូអីចឹងតាតាចឹងក៏សំណងពេលសំគូបានអរតនីជាបញ្ហាណាហ្នឹងទៅតាមអថាថាអត្តសាលនីដែលដែលសំដែងអំពីគុណនៅក្នុងបត្រៃបៃតកណាសំដែងអំពីទេសនាសំដែងពីសាសនាសំដែងអំពីកថាណាទៅតាមនឹងហោហែមកក៏បានប្រកាសអំពីវិសិក្ខាពីសង្វរៈណាអំពីបហានៈអីតាមនឹងទៅទៀតទៅណាដូចជានៅក្នុងទេសនាហ្នឹងព្រះវិន័យហ្នឹងជាអាណាទេសនាទៅគឺនៅក្នុងអំណាចណាអាណាហ្នឹងគឺព្រះអង្គទ្រង់ប្រកាសទៅដោយអំណាចនៅក្នុងការដែលវិខោនឹងត្រូវប្រតិបត្តិទៅតាមដែលចូលមកកម្មភ្នោះពោះជាបព្វជិតអីអីហ្នឹងមិនពោះទេក៏ទៅតាមហ្នឹងទៅតែចូលមកត្រូវនៅក្នុងអំណាចត្រូវប្រព្រឹត្តទៅតាមសិក្ខាបទតាមព្រះវិន័យហ្នឹងក្នុងវិន័យបៃតកហ្នឹងគឺដែលច្រើនគឺហាមហ្នឹងឯងបញ្ញត្តិមិនចេះតែធ្វើអីទៅបានទេហ្នឹងហើយអាណាអាណា
ទេសនានឹងឯងព្រះអង្គសម្ដែងដែលក្នុងបសោតគឺវោហារទេសនាទៀតណាព្រះអង្គសម្ដែងទៅទៅនឹងបញ្ញត្តិទៅក្នុងពុទ្ធដីកាជាវោហាទៅតាមឧបនិស្ស័យអធិស្ស្រ័យទៅតាមការសន្សំសន្តានសមន្ត្រីអនុស័យរបស់សត្វអីអីហ្នឹងព្រះអង្គប្រកាសសម្ដែងជាវោហាទៅណាហ្នឹងហើយហើយដល់ទៅព្រះអភិធម្មបីដកហ្នឹងគឺនៅក្នុងទេសនាហ្នឹងជាបរមត្ថទេសនាអង្គប្រកាសសម្ដែងនៅក្នុងបរមត្ថធម៌ចិត្តជាសករូបនៅពេលហ្នឹងគឺដោយទេសនាដោយសាសនាដោយឡែកទៅទៀតណាពីដែលព្រះអង្គទ្រង់រំលឹកដាស់តឿនទូមានព្រានប្រដៅទៅតាកទួងនឹងទុកកំហុសយ៉ាងណាយ៉ាងណាថាយថាបរាធិសាសនាហ្នឹងឯងអបរាធិហ្នឹងប្រែតែកំហុសចឹងណាអបរាធិហ្នឹងឯងប្រែតែកំហុសគឺណាហ្នឹងឯងវាប្រាសចាពីភាពត្រឹមត្រូវទៅទៅជាកំហុសហើយអបអបរាធិយថាបរាធិហ្នឹងក្នុងព្រះវិន័យហ្នឹងជាសាសនាបីមុនហ្នឹងជាទេសនាណានេះជាសាសនាទូមានព្រានប្រដៅទៅក្នុងប្រសូតហ្នឹងគឺយថានុឡោមៈណាហ្នឹងឯងសាសនាអនុឡោមទៅតាមជាស្រ័យរបស់សត្វហ្នឹងហ្នឹងបើជាទេសនាជាវោហាទៅទៅជាសាសនាយថានុឡោមហើយបើព្រះអភិធម្មក្នុងសាសនាគឺយថាធម្មសាសនាបើបទេសនាគឺបរមត្ថទេសនាដល់មកចាត់ជាសាសនាគឺថាតាមដែលសត្វលោកចេះតែប្រកាន់ខ្លួននិងរបស់ខ្លួនហ្នឹងហ្នឹងគឺពាក្យក្នុងអត្ថកថាលោកលើកបន្តិចទៅនឹងមកដែរទាក់ទងនឹងអាការប្រកាន់ខ្លួននិងរបស់ខ្លួនហ្នឹងគាត់ណាហ្នឹងហើយយើងបានសិក្សាព្រះអភិធម្មទៅព្រះអភិធម្មហ្នឹងយថាធម្មសាសនាបណ្ដាគឺសំដែងជាទូធោទៅវិញហ្នឹងហើយអត់មានអត្តាទេអត់មានអត្តាហើយដូចជាថាតាមទ្វារទាំង6ក្នុងជីវិតយើងរាល់ថ្ងៃហ្នឹងវាមានវិញ្ញាណដឹងអារម្មណ៍ចឹងទៅដល់ទៅមានសតិដ្ឋានមានវិបស្សនាទៅបើខ្លួនយើងអត់មានហើយអាហ្នឹងវាត្រូវអ្នកតំហាកੰងវាអត់មានបញ្ហាអីថារបស់យើងទេព្រោះរបស់យើងវាតែមានខ្លួនយើងដើម្បីមកជាម្ចាស់សិនណាចុះបើរូបធัวជាធាតដីទឹកលើខ្យល់ចឹងទៅក្រណថាវាអាស្រ័យកម្មចិត្តតោអាហារជារូបកាយមនុស្សហ្នឹងគាត់ថាវាមានជាសត្វអីហើយដូចឡែកវិញ្ញាណដឹងអារម្មណ៍ហ្នឹងឯងវាអត់មានអត្តាចឹងវាអត់មានអ្វីជាម្ចាស់ទេចឹងធัวកាលពីបច្ច័យហើយក៏រលត់បាត់ទៅអត់ត្រឡប់មកវិញទេអាហ្នឹងយថាធម្មសាសនាហើយបើជាកថាកថាការពោលទៅវិញព្រះវិន័យគឺសង្វរៈសង្វរៈកថាទៀតគឺសង្វរៈសង្វរៈនេះប្រែថាសង្រួម
ចឹងរួមតូចចឹងរួមធំអាហ្នឹងឯងដោយផលានុផលចឹងផ្លែឈើតូចធំអីចឹងអាហ្នឹងឯងដោយការសង្រួមក្នុងព្រះវិន័យហើយបើប្រសូតវិញគឺតថាវិនិវេធនៈកថាលទ្ធិអីទាំងអស់នឹងទេហ្នឹងហើយពុទ្ធបរិស័ទយើងសិក្សានៅក្នុងសាសនានឹងមកគឺកាលណាបើទទួលយកមេរៀនរបស់ព្រះអង្គមកគឺដោយព្រះអង្គប្រកាសនៅក្នុងព្រះវិធម្មថាយថាធម្មសាសនាអញ្ចឹងគឺឃើញធូរហ្នឹងហើយតែអញ្ចឹងទៅវាមានសច្ចញ្ញានកើតឡើងដែលដឹងសច្ចៈនឹងអញ្ចឹងវាអត់មែនទៅតាមអធិស្ឋៃអីស្រឡាញ់ស្អប់កប់តោះឬក៏ត្រូវយល់ឃើញយ៉ាងនេះយល់ឃើញយ៉ាងនោះអីទេគឺឃើញសច្ចៈហ្នឹងឯងអញ្ចឹងសច្ចញ្ញាណហ្នឹងគឺជាចំណេះដឹងដែលទទួលពីព្រះធម្មពុទ្ធព្រះពុទ្ធអង្គតែមួយអង្គហ្នឹងឯងក៏ណាគឺមានព្រះពុទ្ធអង្គជាបរមគ្រូហ្នឹងត្រូវឃើញសច្ចៈហ្នឹងហើយឈ្នះតណ្ហាឈ្នះសេចក្តីទុក្ខទៅបានហើយហ្នឹងឯងគឺជាសាវកោអ្នកស្ដាប់ពីព្រះអង្គហ្នឹងក្រៅពីព្រះអង្គត្រាស់ដឹងមាន3ទៅតាមព្រះវិន័យប្រសូតព្រះវិធម្មហ្នឹង3ដងដែរ3ដងក្នុងសម្បារៈហ្នឹងគឺមានព្រះវិន័យណាប្រតិទៅដោយសម្បារៈនៅក្នុងសាយក្នុងការសង្វរៈហ្នឹងតែហើយសភាពនៃការដែលសង្វរៈទៅនៅក្នុងវិតតកម្មកិលេសហើយនឹងបរិយុទ្ធានកិលេសហើយនឹងអនុស័យកិលេសហ្នឹងទៅតាមវិន័យប្រសូតព្រះវិធម្មហ្នឹងហើយនិយាយពីអនុភាពនៃសង្វរៈហ្នឹងណាដែលប្រព្រឹត្តទៅនៅក្នុងការលះបង់ហ្នឹងទៅហ្នឹងឯងដោយបហាណៈក្នុងការដែលត្រូវកម្ចាត់បង់ហ្នឹងគឺទៅតាមកម្លាំងនៃបហាណៈហ្នឹងវាមានតតាមកបហាណៈហើយវាមានវិក្ខមបណបហាណៈហើយនឹងមានសមុច្ឆេទបហាណៈទៅតាមព្រះវិន័យប្រសូតព្រះអភិធម្មហ្នឹងហ្នឹងឯងហើយនិយាយពីតួកិលេសនេះណាគឺទុច្ចរិត
ដែលត្រូវសង្វរៈដែលត្រូវបហានៈហ្នឹងតាមព្រះវិន័យគឺកិលេសដែលវាជាទុច្ចរិតហ្នឹងឯងត្រូវកម្ចាត់បង់ដោយព្រះវិន័យទៅកណ្ដាហ្នឹងឯងកណ្ដាមិនស្អីគេធ្វើអីណាណាស់ហើយនៅក្នុងបសោតគឺណាគឺតួតណ្ហាណាហើយដល់ទៅក្នុងព្រះអភិធម្មតួតថៈអាហ្នឹងយើងទីបហានៈហ្នឹងណាណាអញ្ចឹងគឺបញ្ហានៅត្រង់ដែលថាការដែលលះកិលេសនឹងឯងទៅដោយព្រះវិន័យគឺទុច្ចរិតណាហ្នឹងឯងហើយដល់ទៅលះដោយអំណាចនៃបសោតគឺតណ្ហាគណៈណងឯងហើយដល់ទៅលះទៅដោយព្រះវិធមគឺតិថេណាហើយហើយលោកចៃអញ្ចឹងទុច្ចរិតតណ្ហាតិថេប៉ុន្តែវិន័យគឺប្រព្រឹត្តទៅដោយអាកិលេសដែលវាក្រោធគ្រៀតណាណងឯងណងឯងវាប្រព្រឹត្តទៅនៅក្នុងសិលគឺថាតតង្គៈអញ្ចឹងទៅហើយដល់ទៅនៅក្នុងបសោតនេះគឺថាជាវិក្ខមបណបហានៈណាហ្នឹងឯងហើយមកដល់ព្រះអភិធម្មនេះណាបើទៅតាមការលះហ្នឹងមានអនុស័យដែលត្រូវកម្ចាត់បងហ្នឹងហើយលោកលើកយកទឹកថេហ្នឹងមួយណាហ្នឹងឯងដោយបសោតគឺការលះបងនៅតណ្ហាណាអាយដល់តែព្រះវិធម្មលះតិថេអានោះលោកចែកគ្នាចឹងចឹងអញ្ចឹងគឺនៅក្នុងសិក្ដីនឹងយ៉ាងម៉េចបានជាតួដែលត្រូវលះទៅដោយព្រះវិធម្មដោយសមុច្ឆេទបហានៈហ្នឹងឯងនៅក្នុងការលះនៅក្នុងសង្វរៈសង្វរៈដោយលោកកតរៈក៏សង្វរៈដែរណាប៉ុណ្ណឹងហើយដែលព្រះអង្គទ្រង់ប្រកាសសម្ដែងសតេទេសង្និវេរណង្សោតានង្សង្វរង្គព្រូមិបញ្ញាយេទេបថៃរេហ្នឹងគឺថាសង្វរៈបិទទៅដោយលោកកតរៈក៏មានដែរប៉ុន្តែយួរតួកិលេសហ្នឹងដែលត្រូវលះទៅដោយព្រះវិធមលះទៅដោយបញ្ញាគឺណាពីព្រះវិធមគឺនៅក្នុងបញ្ញាសិក្ខាហ្នឹងឯងហើយជាសមុច្ឆេទបហានៈប៉ុន្តែលើកយកតួអាកិលេសដែលត្រូវបហានៈហ្នឹងគឺយកតែទិដ្ឋិទេយកទិដ្ឋិហ្នឹងជាមេសំខាន់យើងដឹងហើយកិលេសទាំងឡាយទាំងពួងហ្នឹងប៉ុន្តែនៅក្នុងអត្តសាលនីហ្នឹងលោកលើកយកទិដ្ឋិហ្នឹងជាសំខាន់ណាស់ហើយដល់ទៅក្នុងបសោតនៅក្នុងសមាធិឬក៏នៅក្នុងចិត្តសិក្ខាហ្នឹងហើយជាវិក្ខមបណបហានៈនឹងឯក្នុងការលះនឹងលោកយោតណ្ហាតណ្ហាដែលជាវត្ថុសម្រាប់លះនឹងសម្រាប់បហានៈនឹងនឹងឯបើសិលនឹងយើងក៏មិនជាបញ្ហាអីទេព្រោះនៅលើទុច្ចរិតត្រូវលះទៅដោយសិលនឹងអញ្ចឹងគឺនៅក្នុងបញ្ហារវាងតណ្ហានិងទិដ្ឋិនឹងជាបញ្ហា
មែនការលះតណ្ហាហ្នឹងគឺមិនដោយសមុច្ឆេទបហានៈទេព្រោះនៅក្នុងសេចក្តីហ្នឹងគឺលោកនិយាយត្រឹមលោកសំដែងពោលត្រឹមវិក្ខមបណបហានៈហ្នឹងតែមកធ្ងន់នៅក្នុងរឿងដែលថាតួទិដ្ឋិនេះគឺណាដែលត្រូវបហានៈទៅដោយបញ្ញាសិក្ខាហើយគឺថាសមុច្ឆេទបហានៈហើយលោកយុទ្ធតិថេមួយហ្នឹងមកជាគោលសំខាន់ក្នុងវត្ថុដែលត្រូវសមុច្ឆេទហ្នឹងហ្នឹងឯងតើតិថេហ្នឹងវាសំខាន់យ៉ាងម៉េចក្នុងការប្រកាសសម្ដែងហ្នឹងដូចជាកិលេសអីក៏មានផ្សេងផ្សេងទៀតដែរហ្នឹងឯងឧទាហរណ៍ដូចថាអវិជ្ជាអីចឹងទៅហ្នឹងឯងឬក៏មានអ្នកអីចឹងទៅប៉ុន្តែក្នុងទីនេះគឺថាលោកលើកយកទឹកថេហ្នឹងមកក្នុងអត្តសាលនីហ្នឹងគឺច្បាស់លាស់អញ្ចឹងហើយគុណចាស់ត្រួតពិនិត្យអីមើលត្រង់កន្លែងបហានៈហ្នឹងទៅអញ្ចឹងគឺណាហ្នឹងឃើញអញ្ចឹងអញ្ចឹងក៏សំគូសេចក្តីហ្នឹងយ៉ាងណាក៏រដ្ឋនេនិមន្តនឹងគោរពជើញទៅណាគុណចំពោះលោកគ្រូជាតាបានអរតនីមកនៅក្នុងគោលសំខាន់នៃព្រះពុទ្ធសាសនាទៅទាក់ទិនជាមួយនឹងទេសនាផងទាក់ទិននឹងសាសនាផងទាក់ទិននឹងកថាហោទាក់ទិនជាមួយនឹងសិក្ខាហោទាក់ទិនជាមួយនឹងសង្វរៈហោហើយនឹងទាក់ទិននឹងបដ្ឋានៈផងដែលជាចំណុចសំខាន់នៅក្នុងព្រះពុទ្ធសាសនាដែលព្រះអង្គទ្រង់បានត្រាស់ដឹងក៏ប៉ុន្តែចំណុចទាំងអស់ហ្នឹងយើងក្រាន់ទៅកាន់យកសេចក្តីក្នុងព្រះអង្គទ្រង់សម្ដែងយ៉ាងនឹងហើយតែបញ្ហាកម្មដែលលោកគ្រូជាម្ចាស់លើកមកគឺត្រង់តណ្ហានេះដែលជាវិខម្មនបហានហើយចំពោះព្រះអភិធម្មនេះគឺបដោទៅលើទិដ្ឋិដែលទាក់ទិនជាមួយនឹងសមុច្ឆេទបហានហើយក្នុងបត្រីបិដកហ្នឹងក៏បែងចែកទៅតាមលំដាប់នៃកិលេសចំពោះវិន័យហ្នឹងក៏វាទាក់ទិនជាមួយនឹងវិតកម្មកិលេសហើយព្រះសូត្រព្រះអង្គសម្ដែងទាក់ទិនជាមួយនឹងប្រយុទ្ធឋានកិលេស
ឯព្រះអភិធម្មដោយជាបរមត្តកថាហ្នឹងក៏ព្រះអង្គទ្រង់សំដែងបដោតទៅលើអនុស័យកិលេសដូច្នោះបានជានៅក្នុងបត្រីបៃតងនេះគឺយើងសិក្សាទៅបើសិនជាយើងមិនយល់មិនចែកឲ្យទៅតាមលំដាប់លំដោយទេការយល់របស់យើងហ្នឹងគឺជាបោកច្បាល់តែមែនទេរហូតដល់យើងរៀនហើយយើងស្ដាប់ហើយក៏ប៉ុន្តែមិនដឹងថាត្រូវប្រទេបាត់ក្នុងការដែលព្រះអង្គទ្រង់បានសំដែងប្រាប់នឹងយ៉ាងម៉េចទេដោយប្រអប់របស់ព្រះអង្គនោះវាជ្រាលជ្រៅទៅដោយទាំងអត្តផងទាំងភជញ្ញៈផងហើយវាតេតិនជាមួយនឹងដូចដែលលោកគ្រូជាម្ចាស់បានអរតនីមកអញ្ចឹងតាមលំដាប់នៃព្រះវិន័យព្រះសូត្រហើយនឹងព្រះអភិធម្មគន្ទិននៅក្នុងទីនេះគឺលោកគ្រូជាម្ចាស់លើកយកបញ្ហាថាតើចំពោះតណ្ហានិងទិដ្ឋិនេះហេតុអ្វីបានជាព្រះអត្ថកថានោះគឺលោកសង្កត់ធ្ងន់ពីរឿងទិដ្ឋិនឹងអីខ្លាំងម្ល៉េះនឹងដែលវាតេតិនជាមួយនឹងព្រះអភិធម្មមកអំពីអីមកអំពីខាងបសោតក្តីឬខាងព្រះវិន័យក្តីដែលជាអានាសាសនាគឺវាតេតិនជាមួយនឹងវិតកមកិលេសខាងបសោតនោះវាតេតិនជាមួយនឹងតណ្ហាហើយវាតេតិនជាមួយនឹងបរិយុទ្ធានកិលេសអេព្រះអភិធម្មដែលជាបរមត្តកថានេះគឺដែលព្រះអង្គទ្រង់សំដែងតេតិនជាមួយនឹងទិដ្ឋិនេះគឺវាតេតិនជាមួយនឹងអនុស័យកិលេសឯក្នុងដំណើរនៃអ្នកប្រតិបត្តិទាំងអស់ទាំងប្រគុណម្ចាស់ទាំងយើងខ្ញុំប្រការណាទាំងឡាយណាគឺដែលប្រតិបត្តិនឹងវាត្រូវចូលទៅវាត្រូវចូលទៅដកនៅឫសគល់របស់កិលេសនោះ
កណ្ណាមិនបានដកនៅឫគល់របស់កិលេសទេឈ្មោះថាយើងក៏អត់បានលះបង់អីដែរនឹងជាយើងគ្រាន់តែត្រឹមតែសង្រួមដើម្បីកុំឲ្យមានវិតកម្មកិលេសកើតឡើងតាមផ្លូវកាយតាមផ្លូវវិជ្ជាហ្នឹងក៏ពិតមែនគឺថាអាចនឹងធ្វើឲ្យគេអ្នកដតីជ្រះថ្លាក្នុងការដែលយើងមិនមានឆ្កំឆ្គងតាមផ្លូវកាយនិងតាមផ្លូវវិជ្ជាក៏ពិតមែនដោយវិតកម្មកិលេសវាមានប្រកបក៏ប៉ុន្តែកិលេសរបស់យើងនៅហើយកិលេសរបស់យើងនៅវាគង់នឹងថ្ងៃណាមួយវាឆ្កំឆ្គងជាមិនខានព្រោះក្រំទៅពេលហ្នឹងពេលយើងសង្រួមយើងទៅវាឃើញសំភ្នែកសំចមុខអញ្ចឹងទៅក៏តែកិលេសវានៅអញ្ចឹងវាអាចធ្វើឲ្យឆ្កំឆ្គងទៅថ្ងៃក្រោយនឹងឯងបានហើយចំពោះរឿងខាងផ្នែកប្រសោតវាតាក់ទិនជាមួយនឹងបរិយុទ្ធានិកិលេសគឺតាមផ្លូវចិត្តរបស់យើងយើងអាចក្រោសង្កត់បានតាមឧបចារសមាធិឬក៏បឋមឈានឬក៏ទុតិយឈានព្រោះអីពីព្រោះរឿងសមាធិនេះដូចជាបឋមឈានជាដើមតើដល់ស្ងាត់នៅកាមទាំងឡាយតើតើវាស្ងាត់នៅអកុសលធម៌ទាំងឡាយបាទបឋមឈានវាកើតឡើងហើយអាកាមហ្នឹងអានឹងអីទៅជាតួតណ្ហាកណ្ដាលយើងអង្គុយធ្វើសមថៈក្តីដែលណាតេតិនជាមួយនឹងកាមហើយមិនមានសមាធិកើតបានទេតើវាស្ងាត់កម្មទាំងឡាយវាស្ងាត់នៅអកុសលធម៌ទាំងឡាយបាទវាអាចចូលទៅក្នុងបឋមឈានបានសូម្បីតែវាអត់មានបញ្ហាកើតឡើងខណៈដែលឈានកើតនឹងមែនក៏តែកិលេសវានៅមានវាអត់ពីនៅមានឬគល់កលែងខ្លះលោកវិយល់ថាយើងគ្រាន់តែជំរះឲ្យតែស្អាតទៅមកផ្លេតក៏ថាមើលវានៅអារឹកវានៅត្រូវទឹកខ្សៅអំពី3ថ្ងៃមកវាលោះមកដែរយ៉ាងណាការគ្រប់សង្កត់នៅប្រយុទ្ធានិកិលេសរបស់យើងនៅក្នុងចិត្តហ្នឹងក៏វាដូចគ្នាវាគ្រាន់តែបានស្ងប់ពេលដែលយើងគ្រប់សង្កត់នឹងឯងគាត់តែឲ្យវាអស់នៅកិលេសវាអត់អស់បានទេនឹងចំណុចនេះឯងនិយាយត្រូវយល់អំពីរឿងបុណ្យកុសលរហូតដល់សមថៈឯងគឺយើងត្រូវយល់ឲ្យបានច្បាស់លាស់វាគ្រាន់តែរងាប់នៅវិតកម្មកិលេសវាគ្រាន់តែសង្កត់នៅបរិយុទ្ធានកិលេសមិនឲ្យវាងើបមិនឲ្យវាឆ្កំឆ្គងមានកិរិយាមារយាទសមរុំប៉ុណ្ណឹងក៏តែឲ្យអស់គេលេះវាអត់អស់គេលេះទេណាមកវាអីថាវាអស់
មិនអស់កិលេសមកវិទិតិននឹងអនុស័យកិលេសដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងព្រះអភិធម្មណាវិទិតិនជាមួយនឹងអនុស័យកិលេសជាបរមត្តកថាណាហើយដំណើរចំពោះរឿងអនុស័យកិលេសនេះនឹងយើងនិយាយចំពោះអ្នកដែលប្រតិបត្តិអ្នកមិនប្រតិបត្តិគឺមិនដឹងទេចំពោះយើងដូចជាអ្នកប្រតិបត្តិរឿងអនុស័យកិលេសដែលជាបរមត្តកថាព្រះអង្គទ្រង់សម្ដែងនៅព្រះអភិធម្មនេះដំបូងគឺត្រូវលះទិដ្ឋិជាមុនសិនចឹងតែម្ដងបើយើងមិនគិតរឿងទិដ្ឋិនឹងជាមុនទេអត់ទេមិនដឹងថាត្រូវប្រតិបត្តិយ៉ាងម៉េចទេវិញដូចជាយើងដូចថាយើងកាប់ដងចង់យកពីងដងវស្សាអញ្ចឹងគឺត្រូវតែបកសបកសិនបើបកសបកសិនទៅរកពីងមកពីណាមិនចឹងទេបងនោះអានេះវាត្រូវរបៀបរបបដែលយើងត្រឹងចង់ភាសាកពីងដងឬក៏ចង់ភាសាសាច់ដងនេះណាទៅគេសបកដងនឹងឯងភាសាកពីងដងឲ្យទៅខំដងទាំងស្រស់មកពុំបាក់ទៅញ៉ោហើយយ៉ាងណាចំពោះរឿងអនុស័យកិលេសនេះចំពោះអ្នកប្រតិបត្តិត្រូវយល់គឺត្រូវមកប្រតិបត្តិលះបង់អតិថិមុនគេហ្នឹងបើលះបង់តិថិមិនបានទេឈ្មោះតែយើងលះបង់អីគឺអត់បានទាំងអស់តែយើងលះបង់តិថិអត់បានទេស្អីក៏ឈ្មោះថាយើងអត់បានលះបង់ដែរណាព្រោះអាមុនដំបូងហ្នឹងគឺត្រូវតិថិលះហើយអតិថិនេះវាមិនដែលយល់បរមត្តធម៌ឃើញតាមសេចក្តីពិតទេវាឃើញតែរឿងខុសអំពីសុភាវៈតាមសេចក្តីពិតថាជាអញថាជារបស់អញចឹងតែណានេះយើងអ្នកប្រតិបត្តិយើងត្រូវដឹងចឹងតែម្ដងយើងធ្វើបន់យើងធ្វើទៀនយើងធ្វើសិលយើងធ្វើអីយើងធ្វើអីធ្វើទៅចម្រើនបិជនចម្រើនកសាងអីក៏កទៅក៏តែឲ្យលះបង់តិថិគឺអត់បានអញ្ចឹងទៅបងធ្វើអីក៏ដល់បាទធ្វើសមថៈចន់ឯងបានរហូតដល់បឋមឈានរហូតដល់ចតុត្តឈានអរូបឈានបានអភិញ្ញាក៏ដល់គឺអត់ឈ្មោះថាអ្នកឯងមកលះបង់តិថិបានទេឃើញទេមកអំពីមិនតន់យល់បរមត្តឲ្យត្រូវតាមបរមត្តមិនតន់ឃើញបរមត្តឲ្យវាទៅត្រាទៅឲ្យវាត្រូវទៅតាមបរមត្តវាអត់ឃើញអានឹងទេលះបង់នៅតិថិយ៉ាងម៉េចបានហើយនេះគឺពួកកិច្ចអ្នកប្រតិបត្តិនេះដែលយើងសិក្សាយើងត្រូវឲ្យវាច្បាស់លាស់អញ្ចឹងឃើញទេដែលលោកអ្នកអញ្ជើញមកពីសៀមរាបអញ្ចឹងទៅមកតាមមុតមកសាសៀមរាបមកដល់បាត់ដំបងគឺត្រូវទៅឆ្លងកាត់ប្រទេសមានជ័យថោអត់មកកាត់នឹងទេមករកផ្លូវលេខ5មកបាត់ដំបងមិនឃើញវាមានលំដាប់លំដោយអញ្ចឹងឬនេះបើយើងមិនសិក្សាឲ្យជ្រៅជ្រះយើង
មិនសិក្សាឲ្យច្បាស់លាស់ទេអត់ដឹងប្រតិកម្មមិនទេអត់ដឹងទេនៅតែប៉ុណ្ណាចេះតែធ្វើតដដែលតដែលតដែលតដែលណាឲ្យធ្វើផ្លែតែវៃគឺទៅមរុយទេព្រោះយើងអត់ដឹងថាធ្វើអីមុនមកនឹងដូចស្វាដើមដូចស្វាបានដូងអញ្ចឹងដឹងធ្វើបែបធ្វើម៉េចទៅបានបានសាច់ដូងបរិភោគកន្តែស្វាយើងឥឡូវនេះចេះហើយវាចេះយកវាចេះលើកដូងគុកគុកថ្មទៅយើងតែវាយកអានោះគុកយយយបាយទៅតែដូងហ្នឹងចេះណាចំពោះក្នុងពុទ្ធសាសនានេះដើម្បីនឹងលះបង់ឲ្យដាច់នៅអនុស័យគេលះត្រូវលះបង់នៅទិដ្ឋិមុនគេទិដ្ឋិមុនគេព្រោះអីវិព្រោះយើងនេះវាមានទិដ្ឋិយើងត្រូវលះបង់អាទិដ្ឋិនឹងមុនគេព្រោះយើងនេះវាមានអាទិដ្ឋិទិដ្ឋិយល់ខុសពីរឿងអីយើងនេះវាយល់ខុសអាទិដ្ឋិពេលឃើញឡើងអញអ្នកឃើញពេលឮឡើងអញអ្នកឮមែនទេអានឹងអញ្ចឹងសូមបីតែអញ្ជើញមកនាំសពុទ្ធកថាមកក៏អញដែរអ្នកនាំមកហើយសពុទ្ធកថាហ្នឹងក៏ជារបស់អញដែរហ្នឹងគឺ 100% ឯសុថាហេតុអីបានវាមានអញ្ចឹងធម្មពីអត់បានលះបង់នៅទេថេណាអញ្ចឹងវាត្រូវតែមានគ្រប់គ្នាអញ្ចឹងទោះយើងខំប្រឹងថាតាមព្រះអង្គមិនអញមិនរបស់អញថាមិនក៏វានៅតែទៅរួចឯព្រោះទិដ្ឋិអត់បានលះបង់ហើយរឿងនេះគឺរឿងសំខាន់បំផុតព្រះសម្មាសម្ពុទ្ធព្រះអង្គបានឆ្លងឆ្លើយជាមួយនឹងមីហើយមេគេពំមានព្រះសម្មាសម្ពុទ្ធគេពោលថាអញ្ចឹងយ៉ាងវេតន្តិអ្នកមេមេយិតន្តិយេវតន្តិអ្នកមេមេតមេមេមន្តិចាអេថាជេតេមនោអដ្ឋេអ្នកមេសមណមោឃសិមេគិពលជាមួយនឹងព្រះដ៏មានពភាថាគំរាមព្រះដ៏មានពភាក៏បានតែបបិសមណជន់ទាំងឡាយណាដែលពលដៅថារបស់អញរបស់អញរបស់អញទាំងមេមេមេថាអញ្ចឹងឬជួនទាំងឡាយណាដែលដៅថាអញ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 បបិសមណបើបតីរបស់ព្រះអង្គមានដូចជាជួននោះតែព្រះអង្គអាចរួចផុតពីវិស័យរបស់ខ្ញុំបានទេនេះមេបានពោលអញ្ចឹងណាហើយប្រហែលគម្រាមព្រះសម្មាសម្ពុទ្ធរំយើងវាខ្លាចមិនខ្លាចទេបើសិនជាព្រះអង្គមានបតីដូចជួនទាំងឡាយដែលថាអ
ឲ្យតើឃើញស្អីអញឲ្យតើគិតរឿងអីអញអញរបស់អញអញរបស់អញបើសិនជាប្រតិរបស់ព្រះអង្គមានសភាពដូចអញ្ចឹងព្រះអង្គអាចរួចផុតពីវិស័យរបស់ខ្ញុំបានទេឃើញទេយើងទៅចាប់អារម្មណ៍ណៃទៅផៃប្រគុណម្ចាស់អីមានខ្លាចទេបើអានថាអូប្រគុណម្ចាស់នៅប្រគុណអង្គតអីហ្នឹងមានខ្លាចទេឲ្យទៅប្រគុណម្ចាស់នៅទៅប្រកាន់ថាអានអត់ប្រគុណម្ចាស់នៅទៅប្រកាន់ថារបស់អញរបស់អញគ្មានមានគ្មានញួរញើណាប្រហែលព្រះសម្មាសម្ពុទ្ធមិនញើផងយើងមើលណាស់នេះអីនេះអីចំណុចដែលលោកគ្រូលើកយកមកថាហេតុអីបានជាព្រះអភិធម្មដែលជាបរមត្ថកថានឹងទាក់ទិនជាមួយនឹងទិដ្ឋិក្នុងអនុស័យកិលេសដែលជាសមុឆេតបហានយើងត្រូវយល់ព្រះអង្គសម្ដែងពីរឿងការប្រតិបត្តិព្រោះសម្ដែងនឹងសម្ដែងអំពីរឿងការប្រតិបត្តិមិនមែនគ្រាន់សម្ដែងគ្រាន់ឲ្យបានស្ដាប់ទេព្រះអង្គសម្ដែងពីរឿងការប្រតិបត្តិត្រូវប្រតិបត្តិមកលះបង់អតិថិនឹងមុនគេហ្នឹងត្រូវបំបែកអានឹងមុនគេដែលយើងទំគាល់ថាជាអញជារបស់អញដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឆ្លើយជាមួយមេវិញព្រះអង្គទ្រង់ឆ្លើយថាម៉េចយ៉ាងវតន្តិអ្នកតាំងមៃហាយេវតន្តិអ្នកទេអាហារអេវង្បាបិមេជានេហេអ្នកមេមេកំពេតកសេព្រះអង្គឆ្លើយទៅវិញឆ្លើយជាមួយនឹងមេវិញបងត្រូវសម្ដែងថាជួនទាំងឡាយណាដែលតែងតែពោលតែងតែថារបស់អញរបស់អញជួនទាំងនោះមិនដូចតថាគាត់ទេឃើញនេះព្រះអង្គបដិសេធអ្នកណាឲ្យតែនៅតែប្រកាន់ថារបស់អញរបស់អញយើងមិនដូចព្រះសម្មាសម្ពុទ្ធទេនឹងជួនទាំងឡាយណាដែលពោលដៅថាអញអញអញជួនទាំងឡាយនោះគឺក៏មានដូចជាតថាគតដែរឯជួនទាំងឡាយណាដែលពោលថារបស់អញរបស់អញរបស់នោះអត់មានដល់តថាគតទេអញ្ចឹងព្រះអង្គទ្រង់បដិសេធថាហេតុអីបានជាព្រះអង្គបដិសេធថារបស់នោះអត់មានដល់ព្រះអង្គហើយនឹងជួនដែលពោលថាអញអញជួនទាំងនោះមានដូចតថាគតទេមិនបានព្រះអង្គបដិសេធមកព្រះអង្គអត់មានទេថេយើងនៅមានទេថេឃើញទេអញ្ចឹងព្រះអង្គអត់ឲ្យយើងទៅបៀតជាមួយនឹងព្រះអង្គទេតែព្រះអង្គមិនឲ្យយើងទៅបៀតជាមួយនឹងព្រះអង្គហើយសឹងថាយើងមិនមែនជាកូនរបស់ព្រះអង្គអញ្ចឹងតែម្ដងហ្នឹងវាស្ទើរតែនឹងថាយើងមិនអាចជាកូនរបស់ព្រះអង្គបានព្រោះព្រះអង្គលោកបដិសេធយើងហើយមកវាយើងវានៅប្រកាន់ដោយទិដ្ឋិរបស់អញយើងវានៅប្រកាន់ដោយទិដ្ឋិថាអញអញ្ចឹងព្រះអង្គទ្រង់សម្ដែងថាអ្នកដែលយល់អ្នកដែលប្រកាន់ថារបស់អញរបស់ទាំងអស់នឹងតថាគាត់អត់មានទេមកអំពីព្រះអង្គអត់មានទិដ្ឋិអេជួនទាំងឡាយណាដែលពោលថាអញ
ជន់ទាំងនោះអត់ដូចតថាគាត់ទេជន់ទាំងនោះគឺបាត់ពូខាងទិដ្ឋិឯតថាគាត់គឺជាអ្នកមិនមាននៅទិដ្ឋិអញ្ចឹងអត់ដូចព្រះអង្គទេមនីមានចិត្តបាបអ្នកឯងចូលដឹងឲ្យច្បាស់ថាអ្នកឯងអាចឃើញផ្លូវរបស់តថាគាត់បានទេឃើញទេចំណុចនេះឯងទេដែលព្រះអង្គបង្ហាញថារួចផុតអំពីទិដ្ឋិគឺត្រូវតែមកលះបង់នៅទិដ្ឋិរួចផុតអំពីទិដ្ឋិត្រូវតែមកកាន់ផ្លូវរបស់ព្រះអង្គគ្មានឧបាយដតីណាទៅរកដតីណាគឺគ្មានទេគឺប្រាថ្នាលះបង់នៅទិដ្ឋិត្រូវមករួចផ្លូវរបស់ព្រះអង្គហើយផ្លូវរបស់ព្រះអង្គគឺអីអរិយមគ្គប្រកបដោយអង្គ8ប្រការសតបដ្ឋានឃើញទេសតបដ្ឋានអរិយមគ្គប្រកបដោយអង្គ8ប្រការនេះឯងដែលជាផ្លូវរបស់ព្រះអង្គដែលយើងត្រូវខំមកចូលជ្រក់នៅក្នុងផ្លូវរបស់ព្រះអង្គដើម្បីលះបង់នៅអនុស័យមុនគេគឺទិដ្ឋិនឹងអញ្ចឹងយើងដែលជាអ្នកស្ដាប់យល់នៅក្នុងព្រះអស់របស់ព្រះអង្គយើងត្រូវធ្វើម៉េចពីព្រោះអតិថិនេះវាត្រូវកើតនៅក្នុងទ្វារវិថីរួចទៅវិឃើញវាកើតរួចទៅវិលឺវាកើតអតិថិកើតរួចវិលឺសំឡេងវាកើតអញ្ចឹងយើងត្រូវមានស្មារតីមានយោនិសោមនសិការៈត្រង់ទ្វារក្នុងជីវិតប្រចាំថ្ងៃរបស់យើងដែលមានទ្វារទាំង6ទ្វារភ្នែកទៅជាច្រមុះអណ្តាតកាយចិត្តទ្វារណាមួយមានយោនិសោមនសិការៈត្រង់ទ្វារណាមួយដោយសេចក្តីមិនប្រមាទទៅតាមព្រះអង្គរបស់ព្រះអង្គដែលព្រះអង្គបានដឹកនាំជាបច្ច័យយ៉ាងឲ្យសតិនិងបញ្ញាកើតឡើងកំណត់ដឹងនៅខណៈដែលកំពុងឃើញនឹងបានឃើញនៅសភាវៈជាតិបរមត្តតាមសេចក្តីពិតជារូបធម៌និងនាមធម៌ឃើញទេនេះឯងជាការប្រតិបត្តិកាលណាបញ្ញានឹងឯងចូលទៅដល់សភាពនៃសភាវៈពិតដែលកំពុងប្រកបជារូបធម៌និងនាមធម៌ដែលមិនមែនជាសត្វបុគ្គលខណៈនឹងឯងទួបញ្ញាជាសមាទិដ្ឋិទូសមាទិដ្ឋិនឹងឯងលះបង់នៅមិច្ឆាទិដ្ឋិឃើញទេអញ្ចឹងទិដ្ឋិមានកើតណាអត្រងដែលសមាទិដ្ឋិលះបង់នៅមិច្ឆាទិដ្ឋិសំកល់ថាជារបស់អញជាអញនេះឯងដែលឈ្មោះថាយើងនៅក្នុងផ្លូវរបស់ព្រះអង្គដែលមានមើលមិនឃើញកណ្ដាមានមើលមិនឃើញហើយមានអាចចាប់យើងបានដែរអត់ឃើញទេកណ្ដាមានចាប់មិនបានឈ្មោះថាយើងចេញអំពីភ្នែកទៅកាន់ព្រះនិព្វានក្នុងខណៈខាត់ក្នុងខណៈដែលមានសតិនិងបញ្ញាកំណត់ដឹងនៅរូបធម៌និងនាមធម៌ខណៈនោះគឺសមាទិដ្ឋិលះបង់នៅមិច្ឆាទិដ្ឋិឃើញទេលះបង់ដោយអីតាក់ទៀងកៈបដ្ឋាជាបសិនជាយើងបានដឹងតាមសេចក្តីពិតហើយមានព្យាយាមខំប្រឹងប្រែងដើម្បីកំណត់ដឹងនៅសភាវៈតាមសេចក្តីពិតឲ្យរឿយរឿយរឿយអញ្ចឹងអាពួកទិដ្ឋិនិស័យនេះវាមានឱកាសកើតបែបបាទបើទ្វារវិថីទ្វារវិថីសតបដ្ឋានកើតចប់ជារឿយរឿយអញ្ចឹងអាទិដ្ឋានុស័យនឹងធ្វើមិនដឹងវាមក
វាមកយ៉ាងប្រកបនៅក្នុងផ្លូវភ្នែកទៅជាជាមកណាចកកាយចិត្តមកបាទខណៈហ្នឹងគឺយើងលះបង់បណ្ដើបណ្ដើបណ្ដើរហូតដល់លោកតរៈមគ្គកើតឡើងទិដ្ឋិនុស័យហ្នឹងក៏សមុញឆេតឃើញទេកាលណាអត់មានទិដ្ឋិទេណាឈ្មោះថាយើងលះបង់នៅទិដ្ឋិនេះមួយឈ្មោះថាយើងផុតអបាយភូមិក្នុងមួយសង្សារវដ្តលែងមានត្រូវតែលះបង់ទិដ្ឋិនឹងមួយមានន័យថាយើងលះបង់អបាយភូមិក្នុងវដ្តសង្សារទាំងអស់បានកំឡុងប្រពន្ធអាទៅជាមើលបើជាបានជាសេចក្តីនេះឯងដែលលោកគ្រូជាម្ចាស់លើកជាបញ្ហាមកគឺតេតិនជាមួយនឹងអ្នកប្រតិបត្តិដែលត្រូវយល់ហេតុអីបានជាត្រូវមកគិតគូរឬទិដ្ឋិនឹងឯងនៅក្នុងបរមត្តកថាដែលព្រះអង្គទ្រង់សម្ដែងអំពីអភិធម៌ពីព្រោះបរមនេះឯងវាជារបស់ពិតអារបស់ពិតនេះឯងដែលឃើញដោយសមាទិដ្ឋិអ្វីដែលវាឃើញរបស់ពិតឃើញនឹងឯងគឺឃើញពិតឃើញត្រូវកាលណាសមាទិដ្ឋិកើតឡើងមិឆាទិដ្ឋិសាបសូន្យអសមាទិដ្ឋិជាទូវិជ្ជាវិជ្ជាកើតឡើងអវិជ្ជាសាបសូន្យកាលណាវិជ្ជាសាបសូន្យមានរឿងអីដែលអភិសង្ខារត្រូវតាក់តែងទៅកើតអាស្រ័យដោយអវិជ្ជាបើអវិជ្ជាវាសាបសូន្យហើយអញ្ចឹងមានតការប្រតិបត្តិក្នុងផ្លូវរបស់ព្រះអង្គឆ្ពោះទៅកាន់ព្រះនិព្វានតែមួយយ៉ាងនេះគឺជាសេចក្តីយល់របស់ខ្ញុំកាលណាខ្ញុំបាទក្នុងបញ្ញាកម្មអលោកគ្រូជាម្ចាស់មានសេចក្តីរបស់ណានសូមអនុមោទនីជាឡាណាមកតបបន្តសេចក្តីបន្តចាស់ចាំគុណចាស់និមន្តអរគុណគ្រូបងណាក្នុងសេចក្តីហ្នឹងហើយក្រណចាប់ពីគ្រូបងត្រង់តែរឿងស្វាបានដងហ្នឹងដែលនឹកឃើញក្នុងសេចក្តីអធិប្បាយគ្រូបងក្នុងខ្លឹមសារពីរោះពីសាទៅក្នុងបរិបត្តិធម៌ហើយទទួលលទ្ធផលយ៉ាងតិចតិចណាស់ដោយសំនឹងអធិស្ឋាននៃពុទ្ធបរិស័ទយើងដែលសំបន់មកបានបណ្ណាបណ្ណាទេបន្តថាមានសភាពដើម្បីន័យថាលើណាយជាមួយគ្នានឹងកើតចាស់ឈឺស្លាប់ចឹងទៅមានចិត្តបង្អោនទៅកាន់ព្រះនិព្វានដើម្បីបានឆាប់រួចផុតចាកទុកហ្នឹងគឺថាយើងមិនអាចទៅបន់ស្រន់បួងសួងឬអីបានពីណាទេត្រូវពឹងនៅលើបរិបត្តិធម៌ហ្នឹងហើយតាមដែលខ្ញុំមិនអាចឆ្លប់បានស្ដាប់ឬពាក្យថាស្វាបានដងហ្នឹងវានៅក្នុងនៃត្រង់ដែលថាបាននៅដងហ្នឹងគឺព្រះបរិយត្តិធម៌ហ្នឹងប៉ុន្តែក្នុងសេចក្តីដែលថាស្វាហ្នឹងនិយាយនៅក្នុងនៃដែលថាវាមិនដឹងធ្វើម៉េចបានសាច់ដងហ្នឹងបរិភោគនេះក៏ណាស់អញ្ចឹងបាននឹកឃើញទៅដល់ព្រះបរិយត្តិធម៌ហ្នឹងនៅក្នុងអត្តកថាក៏លោកបានបញ្យល់ពីអលកតុបមៈបរិយត្តិហ្នឹង
ដូចជាការចាប់ពោះពីកតុយនឹងមួយហើយទី2ហ្នឹងនិស្សរណបរិយ័តហ្នឹងគឺថាសិក្សាដើម្បីរលាស់ខ្លួនចេញហ្នឹងហើយទី3គឺព្រះបរិយ័តព្រះអរហន្តដែលជាផនដែលគេរឹកណាបរិយ័តហ្នឹងសិក្សាដើម្បីជាឃ្លាំងហ្នឹងចឹងតែដូច្នេះជាសំណួរជើញគូបងបន្តបន្តិចដើម្បីបានពេលវេលាគុណចាស់ឬក៏គុណចាស់សាកសួរអីនៅក្នុងទំនួងដូចគ្នាហ្នឹងដែរក៏គូសំណួរគ្នាចឹងទៅក៏បានខ្ញុំណាចង់ជាថាធ្វើម៉េចឲ្យយើងបានដូងនឹងមកវាមិនមែនជាស្វាជាមនុស្សទេដើម្បីបានសាច់បរភោគនេះហ្នឹងហើយអញ្ជើញគូបងនៅក្នុងសេចក្តីហ្នឹងពីព្រោះបរិយ័តធម៌ហ្នឹងតាមតែនិយាយពីគុណសម្បត្តិសាសិក្សាក្នុងព្រះវិន័យប្រតិបត្តិត្រូវទៅមិនម៉ាក់មុំទេបានសិលហ្នឹងបានអានិសង្ឃដល់ទៅវិជ្ជា3ទៀតហើយប្រសូតហ្នឹងប្រតិបត្តិត្រូវទៅបាននៅអភិញ្ញា6ទៀតព្រះវិធម្មហ្នឹងបានទៅដល់បដិសម្ពិទា4ទៀតប៉ុន្តែដល់ទៅប្រតិបត្តិខុសហ្នឹងឯងក្នុងណាព្រះវិន័យហ្នឹងទៅជាទ្រុះសិលទៅប្រតិបត្តិខុសក្នុងប្រសូតទៅជាមិឆាទិដ្ឋិអញ្ចឹងទៅប្រតិបត្តិខុសក្នុងព្រះវិធម្មដោយសារថាចេះតែគិតទៅក្តៅក្បាលទៅទៅជាមានភាពវិកលអីអីចាំទៅបានចឹងក៏ណាតែនិយាយទីគុណសម្បត្តិវិញគឺថាព្រះបរិយ័តទេធัวដែលសិក្សាដោយព្រះវិន័យប្រសូតព្រះវិធម្មហ្នឹងគឺមានអានិសង្ឃតាក់ទងនឹងការប្រតិបត្តិត្រូវហ្នឹងឯងអញ្ចឹងគឺឃើញថាពុទ្ធបរិស័ទយើងដើម្បីបាននៅធัวជាទីពឹងព្រោះយើងអត់អាចពឹងអ្នកដទៃអីមកសម្រាប់កិច្ចការងារនឹងបានទេអញ្ចឹងជើញគូបងដើម្បីបន្តត្រង់ថាយើងបានដូរមកហើយធ្វើម៉េចដើម្បីបានសាច់បរិភោគហ្នឹងដោយសង្ខេបសំគូទៅណាអរគុណចំពោះលោកគ្រូជាម្ចាស់ក្នុងបញ្ហាបន្តនេះទៀតចឹងសេចក្តីដែលយើងលៀបសំណាងដែលយើងបានមកជាមនុស្សអាស្រ័យដែលយើងដែលមានពុពេកតបញ្ញាតាគឺយើងទាំងអស់គ្នាសុទ្ធតែជាអ្នកដែលបានធ្វើបុណ្យទុកក្នុងកាលមុនបានយើងមកបានជាមនុស្សហើយលៀបក្រៃលែងជាមនុស្សនឹងទៀតដោយពុពេកតបញ្ញាតានឹងទៀតយើងមកបានជួបនឹងព្រះពុទ្ធសាសនាហើយយើងបានជួបនឹងព្រះពុទ្ធសាសនានឹងទៀតពុពេកតបញ្ញតានឹងទៀតធ្វើឲ្យយើងនឹងឯងមានចំណងចំណូលចូលចិត្តស្ដាប់នៅធម៌របស់ព្រះអង្គសិក្សានៅធម៌របស់ព្រះអង្គដែលយើងហៅថាបត្រៃបេដកការដែលយើងសិក្សានៅក្នុងបត្រៃបេដកនេះឯងដែលលោកគ្រូជាម្ចាស់ថាគឺគុណប្រយោជន៍នៃព្រះបរិយត្តិធម៌នឹងក្រៃលែងណាស់សិលបរិសុទ្ធក៏នៅក្នុងព្រះបរិយត្តិធម៌សមាធិក៏នៅក្នុងព្រះបរិយត្តិធម៌បញ្ញាសិក្ខាក៏នៅក្នុងព្រះបរិយត្តិធម៌សេខធអសេខធ
តំអអភិញាអីទាំងអស់នឹងវិជ្ជាប្រមាណប្រមាណនឹងស្ថិតនៅក្នុងព្រះបរិយត្តិធម៌នឹងនេះអាស្រ័យដោយពុពេកតបញ្ញតាដែលយើងជាបុគ្គលដែលបានធ្វើបុណ្យទុកក្នុងកាលមុនក៏ប៉ុន្តែបុណ្យដែលយើងធ្វើទុកក្នុងកាលមុននេះមកតែប៉ុណ្ណឹងអត់គ្រប់គ្រាន់អត់មានកម្លាំងទេទៅមករួមសំជាមួយនឹងបច្ច័យបច្ចុប្បន្នដែលជាអត្តសមាបានិធិគឺយើងត្រូវតម្កល់ខ្លួនជឿឲ្យបានប្រពៃដែលជាបច្ច័យបច្ចុប្បន្នបើយើងជាអ្នកបានធ្វើបុណ្យទុកវិការមុនមកបានជួបព្រះសម្មាសម្ពុទ្ធបានមកសិក្សានៅធម៌របស់ព្រះសម្មាសម្ពុទ្ធចេះស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធក៏ប៉ុន្តែបើសិនជាអត្តសមាបានិទ្ធិរបស់យើងអត់មានទេទៅអត់រួចព្រោះខ្វះនៅបច្ច័យបច្ចុប្បន្ននេះការតម្កល់ខ្លួនទុកតែយ៉ាងប្រពៃនេះសំខាន់ណាស់ដែលយើងអាចមានកម្លាំងកំហែងពួកពីមកទទួលនៅពេលព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធដើម្បីធ្វើតាមពីព្រោះក្នុងសាសនាដែលព្រះអង្គទ្រង់សំដែងដោយលោកគ្រូលើកមកហើយវាមានអនាទេសនាគឺព្រះអង្គទ្រង់សំដែងអំពីអំណាចត្រូវតែធ្វើមិនធ្វើគឺអត់បានមិនធ្វើហ៊ានត្រូវអត់បានអាបាត់អត់សំដែងចេញនោះរស់គឺត្រូវតែអញ្ចឹងតែម្ដងនឹងត្រូវតែធ្វើតាមតែហ៊ានបដញ្ញាចិត្តទទួលនៅសពុតកាសាវៈគឺត្រូវធ្វើតាមច្បាប់សពុតកាសាវៈអត់មានមកគឺបន្តសពុតកាសាវៈទៅធ្វើតាមច្បាប់អាណាចក្រឯណានោះអត់មែនទេអត់ទេត្រូវធ្វើតាមច្បាប់សពុតកាសាវៈមិនធ្វើតាមត្រូវអបាទអត់សំដាយអបាទនោះរកបើមិននោះរកទេសតិអិឆាមានតែពីរប៉ុណ្ណឹងឯងអានេះគឺយើងត្រូវតែធ្វើអញ្ចឹងនេះអត្តសមាបត្តិធិនោះវាតេតិននឹងរឿងហ្នឹងហើយយើងដែលយើងជាកុហកវិញក៏អញ្ចឹងគឺត្រូវមានអត្តសមាបត្តិធិសុបិតបុណ្យរបស់យើងរុញច្រើនមកជួបព្រះសម្មាសម្ពុទ្ធហើយក៏ដោយធ្វើឲ្យយើងចេះស្ដាប់ពធធ្វើឲ្យយើងចេះរៀនពធក៏ដោយក៏ប៉ុន្តែការតម្កល់ខ្លួនរបស់យើងវាអត់ប្រពៃអាចនឹងទ្រុសសិលអាចសិលរបស់យើងសៅមកដោយប្រការណាប្រការណាដល់អញ្ចឹងទៅវាអត់បាននៅសិលបរិសុទ្ធដល់កាលណាសិលរបស់យើងអត់បរិសុទ្ធហើយទិដ្ឋិរបស់យើងអត់បានត្រង់ទៀតអញ្ចឹងនេះមកប្រតិបត្តិតាមព្រះអង្គនេះដែលជាអ្នកប្រព្រឹត្តនៅធម៌សង្គួរដល់ធម៌នេះមិនអាច
កំណត់នៅរូបធម៌និងនាមធម៌បានទេមកអំពីអីមកអំពីអាចិត្រនឹងវាសៅហ្មងពីព្រោះធម៌របស់ព្រះអង្គគឺជាធម៌បរិសុទ្ធគឺជាធម៌ស្អាតដូចជាព្រះអង្គទ្រង់សម្ដែងអញ្ចឹងជាប្រាក់ជាព្រះបរិយត្តិធម៌ឯងមានលម្អបត់ដើមកតាបត់ចំប្រកបដោយជិញជនៈប្រកបដោយអត្តបរិសុទ្ធបរិបូរទាំងអស់មានន័យថាព្រះអង្គរបស់ព្រះអង្គជាព្រះបរិយត្តិធម៌ទេបរិសុទ្ធក៏ប៉ុន្តែដល់តែយើងមកប្រតិបត្តិណាធម៌ដែលបរិសុទ្ធទៅត្រូវមកប្រកបនៅក្នុងសន្តានចិត្តរបស់យើងបន្តទៅសន្តានចិត្តរបស់យើងបរិសុទ្ធបានវាទទួលនៅធម៌របស់ព្រះអង្គដែលជាបរិសុទ្ធបានកាលណាធម៌របស់ព្រះអង្គចិត្តរបស់យើងមិនបរិសុទ្ធទេចិត្តនឹងវាខ្ពូអានៅធម៌បរិសុទ្ធរបស់ព្រះអង្គនឹងខ្ពូចេញតែម្ដងវាអត់ជ្រាបចូលវាដូចជាសម្ពុទ្ធដែលយើងវាប្រឡាក់ប្រទេតតាអញ្ចឹងយើងទៅធ្វើម៉េចឲ្យផាត់ពើម៉េចឲ្យបានស្អាតវាទៅយ៉ាងធ្វើអត់កើតព្រោះវាអត់ស្អាតយ៉ាងណាធម៌របស់ព្រះអង្គគឺស្អាតបរិសុទ្ធទេណាពីព្រោះអីវាជាធម៌ក្នុងដំណើរទៅកាន់ព្រះនិព្វានហើយដំណើរទៅកាន់ព្រះនិព្វានវាត្រូវរលាស់ចេញអស់វាទៅស្អាតថេងតែម្ដងបានវាធ្លាក់ចូលកលោមទៅរួព្រះនិព្វានបានចុះបើសន្តានចិត្តរបស់យើងវាអត់ស្អាតធ្វើមិនដឹងធម៌របស់ព្រះអង្គមកប្រដិសស្ថានបានអ្វីត្បិតទៅជាព្រះបរិយត្តិធម៌ក៏ប៉ុន្តែការដែលមានយោនិសោមនសិការៈនេះឯងដែលផ្ទេផ្ទូនៅធម៌របស់ព្រះអង្គដែលព្រះអង្គសម្ដែងវាមកជាធម៌ប្រកបនៅក្នុងទ្វារិវិថីរបស់យើងដែលជាមโนទ្វារិវិថីដែលជាមโนកម្មដែលជាទ្វាររបស់សតិប្បដ្ឋានទ្វាររបស់អរិយមគ្គប្រកបដោយអង្គ8ប្រការចឹងវាត្រូវបរិសុទ្ធនេះត្រង់កន្លែងនឹងឯងដែលបញ្ញាដែលសតិនេះដែលជាតួសមាធិនេះឯងដែលជាកំបិតឬក៏ជាពូថៅឬជាសត្រាដែលត្រូវពុំដងពីព្រោះដែលនិយាយដងស្វាបានដងនោះមានន័យថាវាអត់បំបែកដងនឹងបានចង់និយាយថាវាបំបែកដងវាអត់បានឃើញទេធ្វើទៅរបស់បានមកជួបដងនឹងហើយគាត់ថាបំបែកដងវាអត់បានជួបព្រះសម្មាសម្ពុទ្ធនឹងហើយរៀនធម៌របស់ព្រះសម្មាសម្ពុទ្ធគាត់ថាបំបែកវាអត់បានមកវាអីមកវាអត់មានអត់មានសត្រាអត់មានកបិតអត់មានពុទ្ធាវអីចំពោះកបិតពុទ្ធាវនៅក្នុងសាសនានេះគឺបញ្ញាហើយបញ្ញានេះឯងដែលវាកើតអំពីបញ្ញាដោយត្រង់ដែលមានយោនិសោមនសិការៈហើយយោនិសោមនសិការៈនេះវាចម្រាញ់ចេញអំពីដោយគុណម្ចាស់ចូលកាន់ភ្នួតើសិលបរិសុទ្ធដែរទេយើងជាបាសកបាសិកាយើងមានសិលបរិសុទ្ធដែរទេភ្នែកទីជាច្រមុះរបស់យើងសង្រួមទេគ្រប់គ្រប់ពេលដែរទេនឹងហើយយើងមានការភ្ញាក់រលឹកដើម្បីសង្អាតចិត្តរបស់យើងទាំងយប់ទាំងថ្ងៃដែរទេនឹងនេះអីដែលទៅជំរះនៅសន្តានចិត្តរបស់យើងឲ្យស្អាតដើម្បីទទួលនៅធម៌របស់ព្រះអង្គដែលយើងស្ដាប់មកដើម្បីឲ្យមកបដិសស្ថាននៅក្នុងទ្វារិវិថ័យជាទ្វារិវិថ័យឋានសតិដ្ឋានជាទ្វារិវិថ័យឋានវិបស្សនាជាទ្វារិវិថ័យឋានអរិយមគ្គប្រកបដោយអង្គ8ប្រការហើយទ្វារិវិថ័យនឹងឯងដែលមានបញ្ញាហើយទ្វារិវិថ័យនឹងឯងដែលជាសត្រា
បំបែកនៅដូងគឺខៈនិសញ្ញាដែលទិដ្ឋិវាកដោជាដុំកភួនជាយ៉ាងនេះក្នុងការដើរក្នុងការអង្គុយក្នុងការឈោះក្នុងការដេកសេតតែមកដុំទាំងអស់ដែលប្រកាន់ទៅជាយើងទៅជារបស់យើងគាត់តែនៅពេលដែលសតិនិងបញ្ញាកើតហើយបំបែកតែនឹងត្រង់ដែលយើងចាប់យកដែលបញ្ញាកំណត់បាននៅរូបធម៌នៅនាមធម៌ដែលមិនមែនជាយើងដែលមិនមែនជាសត្វបុគ្គលចឹងអាផ្លែដូងនោះបែកខ្ចាយបាត់ហើយកាលណាបំបែកមកវាឃើញសេចក្តីពិតនៅក្នុងដូងនឹងឯងអូអានេះមានសបោអានេះកាពេអូវាមានសាច់អានេះកាពេយ៉ាងណាចំពោះទិដ្ឋិវាអាចអត់អាចកំបាំងវាបិទបាំងថែមទៀតទេពីព្រោះបញ្ញាបានបកនៅខៈអ្នកសញ្ញាហើយចឹងទិដ្ឋិអត់មានវាមានតែសភាពពិតនៃបរមត្តដែលកំពុងតែប្រកបនៃខណៈដែលបញ្ញាបានដឹងនឹងឯងខណៈដែលលេងប្រកាន់ថាជាសត្វថាជាបុគ្គលអាលេងប្រកាន់ថាសត្វបុគ្គលនេះវាអត់មានប្រកាន់ទៅរបស់យើងអត់ប្រកាន់ថាជាយើងវាត្រូវនឹងព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់សម្ដែងអញ្ចឹងព្រះអង្គអាចរកយើងចូលទៅបានឬអត់ឃើញទេព្រះអង្គលើកមុនថានេះឯងនៅប្រកាន់ថារបស់អញរបស់អញរបស់នឹងថាថាគាត់ដែរមានទេបើនេះឯងមានគឺតែឯងនៅក្រៅពីប្រពន្ធបើនេះឯងប្រកាន់ថាអញអ្នកឯងអត់មានដោយតថាគាត់ទេឥឡូវយើងបានឃើញនៅបរមត្តតាមសេចក្តីពិតដោយបញ្ញាឋានៈវិបស្សនាក៏ដោយបញ្ញាឋានៈអរិយមគ្គប្រកបអង្គ8ប្រការអត់មានទិដ្ឋិនឹងចូលទៅប្រកាន់ថាជារបស់យើងឬក៏ថាជាយើងទេគណៈនឹងព្រះសម្មាសម្ពុទ្ធរាប់រយដែរ 100% ព្រះអង្គរាប់រយយើងនេះឯងដែលឈ្មោះថាយើងនៅក្នុងផ្លូវរបស់ព្រះអង្គឯងដែលយើងនៅក្នុងផ្លូវរបស់ព្រះអង្គនេះដែលយើងរួចផុតអំពីភ្នែករបស់មេការផុតអំពីភ្នែករបស់មេនេះឯងដែលកំណត់ឈើនឹងទៅទៅហូរទៅកាន់មហាសាគួរដែលអត់មានទៀកអីទេពីព្រោះវាចូលនៅក្នុងគុណលោកនៃផ្លូវរបស់ព្រះអង្គនេះរឿងដូងនេះត្រូវបំបែកនេះគឺរឿងការបំបែកនៅខៈអ្នកនេះឯងនេះដែលជាសេចក្តីដែលជូនដល់គ្រូជាម្ចាស់ទៅប៉ុណ្ណឹងសូមអនុមោទនីមកណាមកប្រជាតាមលើសំណួរទេប៉ុន្តែតើតើបញ្ហាកម្មលោកគ្រូនឹងចង់ចូលរួមតិចដែរថាចង់សួរតើតើតើបញ្ហាកម្មលោកគ្រូនឹងឃើញមាននៅក្នុងមហាដីកាខ្ញុំគិតថាសមកាគ្រូកិច្ចទាំងពួងពីអង្គធម្មសកលឆានៅក្នុងមហាដីការបស់វិសុទ្ធិមេហ្នឹងតើតើនឹងរឿងទុច្ចរិតតើតើមួយតណ្ហាហើយទិដ្ឋិហើយទិដ្ឋិដែលលោកគ្រូសម្ដែងថាប្រកាសដោយត្រូវកម្ចាត់ដោយបញ្ញាណាលោកគ្រូដែលសូមលើកសេចក្តីរតនាសេចក្តីនៅក្នុងមហាដីការនឹងតិចធម្មជាតិឈ្មោះថាទុច្ចរិតព្រោះអត្ថាការប្រព្រឹត្តអាក្រក់មានកាយទុច្ចរិតជាដើមឬការប្រព្រឹត្តដែលត្រូវកិលេសបន្ទុស្រាយហើយទុច្ចរិតនោះឯងកើតឡើងក្នុងសន្តានណាក៏ធ្វើសន្តាននោះឲ្យសៅមកគឺឲ្យលំបាកនឹងចូលទៅដុតកំដៅដូច្នោះទើបឈ្មោះថាសង្កលៈការជម្រះសង្កលៈនោះគឺការលះបង់ដោយអំណាចតតង្កបហានៈដោយសិទ្ធិអញ្ចឹងគឺលោកនិយាយពីសង្កលៈគឺទុច្ចរិតគឺត្រូវលះដោយសិទ្ធិព្រោះសិទ្ធិជាបដិបត្តិនៅសេចក្តីល្មើស
ល្មើសដោយកាយល្មើសដោយវាចាហ្នឹងសិលជាបណិបកនៃសេចក្តីល្មើសទើបសិលហ្នឹងឯងធ្វើកិច្ចជាអ្នកកម្ចាត់បំនៃទុច្ចរិតប៉ុន្តែលោកគ្រូលើកអំពីព្រះវិន័យប្រសូតនិងព្រះវិធមគ្រាន់ថាយើងសង្គ្រោះព្រះវិន័យចូលទៅក្នុងអធិសីលសិក្ខាប្រសូតយើងសង្គ្រោះចូលទៅក្នុងសមាអធិចិត្តសិក្ខាហើយនិងព្រះវិធមយើងសង្គ្រោះចូលទៅក្នុងអធិបញ្ញាសិក្ខាអញ្ចឹងទុច្ចរិតនេះគឺត្រូវលះដោយព្រះវិន័យព្រោះព្រះវិន័យជាសិលជាអធិសីលសិក្ខាអញ្ចឹងគឺត្រូវលះនៅទុច្ចរិតហើយតណ្ហាលោកពលសំដៅទៅដល់បរិយុទ្ធឋានបរិយុទ្ធឋានគឺនិវរណធម៌5ជាដើមដែលត្រូវលះដោយសមាធិហ្នឹងគឺសមាធិដែលប្រសូតសង្គ្រោះចូលទៅក្នុងសមាធិអញ្ចឹងប្រសូតសង្គ្រោះចូលទៅក្នុងសមាធិអញ្ចឹងសមាធិនេះវាលះនៅបរិយុទ្ធឋានគឺនិវរណធម៌5ប៉ុន្តែបរិយុទ្ធឋាននេះលោកសំដៅទៅលើតណ្ហាហ្នឹងឯងបតណ្ហាហើយបរិយុទ្ធសមាធិនោះឯងជាបានជាសមាធិនឹងឯងលះបរិយុទ្ធឋានព្រោះសមាធិនោះឯងជាបរិបកដោយត្រង់ចំពោះតណ្ហានេះលោកពូលអញ្ចឹងការជំរះសង្កលេសគឺតិដ្ឋិលះដោយអំណាចសមុច្ឆេតបហានៈព្រោះបញ្ញាជាបរិបកដល់អនុស័យនៅព្រោះបញ្ញាមានប្រកដីកាន់យកតាមសេចក្តីពិតបងដែលជាបរិបកដោយត្រង់ចំពោះតិដ្ឋិលោកពូលអញ្ចឹងនឹងគឺមាននៅក្នុងមហាដេកាលោកគ្រូបើចូលរួមតិចតែប៉ុណ្្នឹងទេបាទហើយនឹងមានឱកាសសួរសំណួរបញ្ហាកម្មពីលោកគ្រូនៅពេលក្រោយណាសូមអរគុណច្រើនសូមអញ្ជើញលោកគ្រូធម្មចារ្យជំនុំនិតឯកុងវចនៈចាតែជម្រាបជូនញាតិញោមផងប្រុសល្ងាចនេះថ្ងៃ8រោចអញ្ចឹងអត់ទោះ8កើតអញ្ចឹងគឺនៅវត្តព្រះមហាគន្ធកតនោះគឺប្រសងលោកដង្ហែព្រះបរមធាតុបតិសិនព្រះមហាពោធិព្រឹក្សដោយសពដងអញ្ចឹងញាតិញោមណាអញ្ជើញទៅក៏តាមសบายប៉ុណ្ណាអត់មានថានៅទីនេះអាត្មាអ្នករំលែកបរិស័ទនេះទីគឺអត់ទេគឺថានៅទីនេះញាតិញោមចាស់ចាស់ដែលអត់បានទៅក៏ទៅទទួលធម្មសบายនៅមហាពោធិព្រឹក្សជាមួយលោកគ្រូប៉ុណ្ណឹងឯងសូមជួយលោកគ្រូធម្មចារ្យជំនុំនិតសូមជួយព្រះសូមអរគុណបរិយ័នសាទោទានអរគុណពរពុទ្ធចារ្យគ្រប់អរគុណពុទ្ធគ្រូដែលបានជួយមកហើយរាត្រីនេះក៏ជារាត្រីចុងក្រោយដែរនៅក្នុងសប្តាហ៍នេះហើយក៏យើងនៅសល់តែប្រហែលយប់ទៀតទេនៅសន្ទនាពធរអរគុណហើយក៏នៅក្នុងនៃលះតណ្ហាលះទិដ្ឋិអីក៏លោកប្រជាបានសរុបចក្តីមកហើយហើយគឺលះទិដ្ឋិហ្នឹងក៏មិនឈ្មោះថាលះតិដ្ឋិហ្នឹងទេពីព្រោះទិដ្ឋិវានៅក្នុងចកម្មតណ្ហាហ្នឹងដែរដូចជាលោភៈទិដ្ឋិកតសម្បយុត្តអីចឹងបើលះទិដ្ឋិហើយក៏លោភៈនៅក្នុងលោកមូលចិត្ត4ដួងដែលចិត្តតិកតសម្បយុត្តក៏ឈ្មោះថាលះបងដែរទាំងព្រោះបងហ្នឹងវាលះបងទៅតាមតែតែវាស្មើគ្នាអញ្ចឹងក៏មិនដឹងចុះដែលបាសក់ថ្ងៃទីបាសកាចាន់ប៉ាលោកកូនចៅជួលលោកគ្រូកណិត50ដុល្លារត្រៃខោ1ចៃ4លោកចាប់ប្រាក់បញ្ញាចូលតោ10ដុល្លារជួលលោកគ្រូចិត្តមិត្ត10ដុល្លារជួលអំប្រុស10ដុល្លារបាសកានៅញ៉ាត់ចូលខេត្តលោកគ្រូអក100,000ជួលលោកគ្រូកែបណ្ឌិត200,000ជួលលោកគ្រូធម្មបណ្ឌិតរដ្ឋសភា200,000រៀលចូលហើយបាសកាសួយឆំហើយនៅសាថ្មីចូលថិនលោកគ្រូធំ50,000ចូលថិនលោកគ្រូតូចណា50,000ក៏ដាក់គ្រូធំគ្រូតូចមកអានតាមគាត់ហ្នឹងហើយបាសកាលីនអឹមលេងនិងកូនចៅចូលបន្ទថិនលោកគ្រូអាកេះ100,000រៀលត្រៃធំមួយបូជាពធោ110កថិន110,000រៀលបូជាធនថ្ងៃនេះ5ដុល្លារលោកម្ចាស់ញានសារោសំរៃពុទ្ធបរិស័ទជាសិស្សគុណបូជាពធោ110%ស្មើនឹង400
53,000 រៀល4លានហ្នឹងហើយ453,000ជា4លានណាហើយបាសកា6យួនជួនលោកគ្រូគៀបនិត200,000រៀលជួនថេនលោកគ្រូ100,000រៀលជួនលោកគ្រូធម្មនិត200,000រៀលថែកថេនលោកគ្រូធម្មនិត100,000រៀលបើជា30កថេន1កថេន20,000រៀលស្មើនឹង600,000បច្ច័យ4លោកចាស់ព្រះបញ្ញាចុះតា70,000រៀលជួនដល់ប្រុស70,000រៀលលោកគ្រូជៀមចំណិត70,000រៀលហើយបាសកាណាសៀនប៊ុនធីជួនលោកគ្រូធម្មបណ្ឌិតរដ្ឋសភា $10ហើយបាសកាសៀនប៊ុនធីជួនលោកគ្រូអគ្គមនិត $10ហើយប្រាក់បូជាធัวគេនេះគឺ125,000រៀលហើយបាសកាសម្រាប់ធัวនៅកូនចៃជួនលោកគ្រូធម្មបណ្ឌិតរដ្ឋសភា $50បងណាចៃពូលោកចាស់ព្រះញាមជួតតើ20ដុល្លារជួលលោកគ្រូជិនរិន20ដុល្លារជួលលោកគ្រូអេមរយ៉ា10ដុល្លារនិង20,000រៀលណាហើយនឹងមួយទៀតលោកគ្រូចម្រើនលោកគ្រូកាយសធាហើយលោកគ្រូរ៉ានៅពេលឯកនិងភិរិយាសឿនកងជួលកថាលោកគ្រូជាម្ចាស់15,000រៀលចៃពូលព្រះញាមជួតតើ50,000រៀលចៃពូលលោក